ចឹងនៅក្នុងប្រភេទអត្ថបទប្រឡងតាមខ្ញុំចាំគឺមាន4ប្រភេទអញ្ចឹងនៅក្នុងមេរៀនដែលយើងចាប់ផ្ដើមរៀនថ្ងៃនេះទៅគឺជាប្រភេទអត្ថបទទី1គឺអត្ថន័យរបស់វាគឺគេហៅថាណៃយោរីកៃអញ្ចឹងសម្រាប់ប្រភេទអត្ថបទណៃយោរីកៃនេះគឺជាប្រភេទអត្ថបទដែលយើងចាំបាច់ត្រូវយល់ពីអត្ថន័យរបស់អត្ថបទនឹងទៅអស់ហើយបើយើងស្វែងរកចម្លើយអានឹងគឺជាប្រភេទឋានបឿនឋានបឿននឹងគឺសំដៅទៅលើប្រភេទអត្ថបទខ្លីៗអញ្ចឹងប្រភេទអត្ថបទខ្លីៗគឺយើងត្រូវអានឲ្យអស់ហើយយល់អត្ថន័យហើយមិនយើងរបៀបនៅក្នុងការធ្វើលំហាត់នេះគឺយើងអាចធ្វើការមើលអ្វីដែលគេទៅសេនៅក្នុងនឹងទាំងអស់ហើយយើងយល់ឲ្យយើងចាប់ផ្ដើមឆ្លើយはい。大丈夫ですか？皆さん聞こえますか？はい、聞こと、え電波が良くないです。はい。今大丈夫かな？はい、今大丈夫大丈です。夫です。ឥឡូវយើងមើលទាំងអស់គ្នាតើតើមួយអត្ថបទទី1ជាទូទៅនៅក្នុងប្រភេទអត្ថបទខ្លីៗហ្នឹងគឺអាចមានជាប្រភេទសារជាប្រភេទអ៊ីមែលឬក៏ជាអូសៀរ៉ាសេអីផ្សេងៗជាដើមខ្លីៗបែបហ្នឹងអញ្ចឹងនៅកន្លែងចំណងជើងនេះក៏យើងចាំបាច់ត្រូវការអានហើយយល់ពីនឹងដែរហើយអញ្ចឹងយើងមើលនៅក្នុងចំណុចទី1គឺこれはコンビニの店長からアルバイト店員に届いたメールであるហើយអញ្ចឹងនៅក្នុងហ្នឹងគឺគេបញ្យល់ថាអត្ថបទដែលគេលើកយកមកសរសេរហ្នឹងគឺជាអត្ថបទអីគេអញ្ចឹងនៅកន្លែងនេះគឺគេដាក់ថាជាអ៊ីមែលដែលអ្នកគ្រប់គ្រងអឺ company ហ្នឹងបានធ្វើការផ្ញើអ៊ីមែលទៅកាន់បុគ្គលិកក្រៅមកអញ្ចឹងយើងដឹងពីអត្ថបទហ្នឹងហើយមិនយើងចាប់ផ្ដើមចូលអាននៅខាងក្រោយឥឡូវដើម្បីឲ្យយើងអាចយល់អត្ថបទនឹងបានដំបូងឡើយគឺសូមឲ្យគ្នាយើងម្នាក់ជួយអានអត្ថបទនឹងមួយមកសូមឲ្យលីអឺសានជួយអានតិចមកはい。អានចាប់ពីអរុបៃតូនហ្មងអានឹងបាច់អានទេសូមអានចាប់ពីអរុបៃតូនមីណាសានមកはいアルバイトの皆さん、お疲れ様です。今年もあと、数週間数週間となりました。そこで年末年始、12月29日から1月3日までに仕事ができる方を募集します。出勤、出勤はい出勤で、出勤できる方は希望の日にちと時間を12月10日までにメールでお知らせください。なお、この期間中は時給を200円アップいたします。オレンジマット店長高井さんはいតើអញ្ចឹងមើលអត្ថបទនៅក្នុងប្រភេទ time បឿនជាទូទៅមានតែ3ឬក៏4 5បន្ទាត់នឹងឯងអញ្ចឹងអត្ថន័យសំខាន់គឺយើងត្រូវយល់នៅកន្លែងត្រង់ចំណុចនេះនៅខាងលើនេះក៏ជាចំណុចសំខាន់មួយដែរពេលខ្លះក៏ប៉ុន្តែដូចនៅក្នុងអត្ថបទនេះអញ្ចឹងគឺយើងអត់ពាក់ព័ន្ធយើងអាចរំលងវាក៏បានដែរពេលប្រឡងនៅលើនេះមានពាក្យថាអតេសាគិនៅកន្លែងហ្នឹងគឺសំដៅទៅលើអាស័យដ្ឋានដែលយើងផ្ញើទៅអ្នកទទួលអ៊ីមែលរបស់យើងហ្នឹងហើយដល់ពេលខាងមេនេះគឺសំដៅទៅលើឈ្មោះប្រធានបទថាតើនៅក្នុងអ៊ីមែលរបស់យើងហ្នឹងគឺយើងនិយាយពីអីគេអាហ្នឹងគឺគេដាក់ខាងមេហើយ送信日時ហើយការបរិច្ឆេទដែលយើងបានធ្វើការផ្ញើអ៊ីមែលហ្នឹងទៅនៅកន្លែងនេះគឺចំណងជើងគេដាក់ថា年末年始の出勤についてហើយគឺការធ្វើស្ដីអំពីការធ្វើការងារនៅចុងឆ្នាំដើមឆ្នាំ年末年始ហើយអញ្ចឹងបន្ទាប់ពីយើងអានអត្ថបទនឹងហើយយើងចូលមកមើលសំណួរនៅខាងក្រោមឥឡូវដល់វគ្គនៅកន្លែងសំណួរខ្ញុំទុកពេលឲ្យយើងប្រហែលជា2នាទីដើម្បីស្វែងរកចម្លើយហើយបន្តមកទៀតចាំយើងផ្ទៀងផ្ទាត់ទៅជាមួយគ្នាទាំងអស់គ្នាはいお願いします先生ペラ募集メネダメンズ。募集នឹងជ្រើសរើសនេះるる、ねんせる。
អញ្ចឹងចំណុចសំខាន់នៅក្នុងការធ្វើលំហាត់ដុសកាយដឹងអីគេសំខាន់ជាងគេអត់ ពី មានគេថាក៏ទៅបានសិ ក៏ទៅបាក់ហើយទីមួយគឺត្រូវយល់សំណួរតើនៅក្នុងសំណួរហ្នឹងគេចង់សួរពីអីគេចាំអាមកនេះស៊ីអញ្ចឹងបើសិនយើងអត់យល់សំណួរប្រកាសយើងរកចម្លើយដែលគេចង់បានអត់ឃើញនោះទេអញ្ចឹងដំបូងឲ្យអានសំណួរយល់ហើយមិនយើងចាប់ផ្ដើមរកចម្លើយណាហើយតោះមានអ្នករកចម្លើយឃើញហ្នឹងនេះបាំងសេនេះបងហើយតូតែស្កាអ្នកផ្សេងទៀត ខ្ញុំគិតថាទី2ដែរ គិតថាទី2ដែរអញ្ចឹងចំណុចសំខាន់មួយទៀតខ្ញុំអត់បានប្រាប់នៅក្នុងការធ្វើលំហាត់អំណានពេលដែលយើងប្រឡងពាក្យច្រើនពាក្យដែលគេប្រើប្រាស់នៅក្នុងអត្ថបទផ្សេងហើយនិងពាក្យដែលគេប្រើប្រាស់នៅក្នុងសំណួរហើយនិងចម្លើយផ្សេងក៏ប៉ុន្តែពាក្យពីរហ្នឹងគឺអាចមានអត្ថន័យជំនួសគ្នាអញ្ចឹងនៅកន្លែងហ្នឹងក៏ជាចំណុចសំខាន់មួយដែរនៅក្នុងការស្វែងរកចម្លើយក្នុងលំហាត់អំណានហើយអ្នកផ្សេងទៀតរកចម្លើយឃើញនៅយកចម្លើយលេខបានទេ រមតានឃើញនេះសិបើអត់តាន់ឃើញទេយូរមែនពេលប្រឡងធ្វើតែ2នាទីបានហើយលំហាត់ហ្នឹងហើយសិចឹងបើសិនយើងចំណាយពេលដល់10នាទីសម្រាប់មួយលំហាត់គឺអត់មានពេលគ្រប់គ្រាន់នៅក្នុងការប្រឡងនោះទេអញ្ចឹងប្រភេទអត្ថបទខ្លីៗមួយប្រហែលជាបាន2ទៅ3ពិន្ទុដែរចឹងអាចព្យាយាមប្រើប្រាស់ពេលវេលាឲ្យតិចមែនទែននៅក្នុងការរកចម្លើយហើយឥឡូវសូមមើលទៅជាមួយគ្នាទាំងអស់គ្នាណាដំបូងឡើយយើងមើលសំណួរសិនមកហើយបន្តមកទៀតចាំយើងទៅមើលនៅក្នុងអត្ថបទវិញអញ្ចឹងសំណួរគេសួរថាこのメールからわかることは何かតាមរយៈអ៊ីមែលហ្នឹងតើយើងបានដឹងរឿងអីគេអញ្ចឹងនៅកន្លែងហ្នឹងគឺជាប្រភេទអត្ថបទឲ្យយើងយល់អត្ថន័យទាំងមូលតែម្ដងនៅក្នុងអំណានហ្នឹងអញ្ចឹងសំណួរគេចង់សួរថាបន្ទាប់ពីយើងអានអ៊ីមែលហ្នឹងហើយតើអត្ថន័យក្តោបទាំងមូលហ្នឹងតើគេចង់និយាយពីអីគេឲ្យយើងអាចដឹងពីអីគេអញ្ចឹងនៅកន្លែងហ្នឹងគឺចម្លើយមាន4ហើយ1 2 3 4នេះគឺតកតូនជាមួយនឹងអត្ថបទខាងលើអញ្ចឹងតើតើយើងដឹងអត្ថន័យហើយមិនយើងអាចស្វែងរកចម្លើយនៅខាងក្រោមបានឥឡូវយើងមើលអត្ថបទទាំងអស់គ្នាមកនៅខាងលើគេដាក់ថាアルバイトの皆さんはいចំពោះអ្នកដែលធ្វើការងារក្រៅម៉ោងទាំងអស់គ្នាお疲れ様です今年もあと数週間となりましたហើយកន្លែងនេះគឺចង់មានន័យថាម៉េចទៅ数週間នៅខ្វះតែប្រហែលពី3សប្តាហ៍ទៀតគឺចង់មិនហីそうですねはい数週間ហ្នឹងគឺបើនិយាយស្រួលយល់2 3សប្តាហ៍ហ្នឹងឯងហើយអញ្ចឹងគេផ្ញើទៅថ្ងៃទី5ខែ12អញ្ចឹងសល់ពេលតែ25ថ្ងៃទៀតប្រហែលជាខ្ទង់3សប្តាហ៍ជាងហ្នឹងchứគេប្រើពាក្យ数週間វាអត់មានចំនួนជាក់លាក់នោះទេអញ្ចឹងថានៅក្នុងឆ្នាំហ្នឹងសល់តែប្រហែលសប្តាហ៍ទៀតហ្នឹងគឺដាច់ឆ្នាំហើយចង់សំដៅទៅលើអត្ថន័យបែបហ្នឹងហើយそこで年末年始12月29日から1月3日に仕事をできる方を募集しますはいហើយអញ្ចឹងនៅកន្លែងហ្នឹងគឺそこでមានន័យថាម៉េចដែរដូそこでច្នេះហើយដូច្នេះមិនហើយចាហើយដូច្នេះហើយគឺកំពុងតែជ្រើសរើសឬក៏ស្វែងរកអ្នកដែលអាចធ្វើការងារនៅចុងឆ្នាំដើមឆ្នាំចាប់ពីថ្ងៃទី29ខែ12ដល់ថ្ងៃទី3ខែ1ហើយអញ្ចឹងそこでនៅកន្លែងនេះគឺជាមូលហេតុហើយដែលគេនិយាយរឿងនៅខាងមុខហើយដូច្នេះហើយបានជាគេស្វែងរកអ្នកដែលអាចធ្វើការងារនៅចុងឆ្នាំដើមឆ្នាំបាទហើយអញ្ចឹងអា Nematsu Nenshi ហ្នឹងគឺសំដៅទៅលើ ចុងឆ្នាំហើយចុងខែ12ហើយនឹងដើមខែ1nữaឯងអញ្ចឹងពាក្យហ្នឹងក៏អាសាប្រើច្រើនដែរសូមចំណាំទុកដល់គ្នាអញ្ចឹងអត្ថន័យនៅកន្លែងហ្នឹងបើយើងយល់នៅកន្លែងហ្នឹងគឺយើងអាចស្វែងរកចម្លើយរបស់សំណួរបានដែរ出勤できる方は希望の日にちと時間を12月10日までにメールでお知らせてください。お知らせください。អញ្ចឹងសម្រាប់អ្នកដែលអាចចេញធ្វើការបាន check-in ហើយសូមធ្វើការជូនដំណឹងតាមរយៈអ៊ីមែលត្រឹមថ្ងៃទី10ខែ12អំពីថ្ងៃហើយនិងពេលវេលាដែលចង់ធ្វើការ。希望の日にちと時間。希
Kibo ក៏មុនគឺយើងបកប្រែថាបំណងឬក៏ការប្រាថ្នាអញ្ចឹងដល់ពេល Kibo no Hinichito Jika ហ្នឹងគឺម៉ោងហើយនឹងពេលវេលាដែលយើងចង់ធ្វើការចង់សម្ដៅលើអត្ថន័យបែបហ្នឹង No ហើយម្យ៉ាងវិញទៀតហើយឬក៏បន្ថែមពីលើនឹងទៀតこの期間中は時給を200円アップいたしますហើយម្យ៉ាងវិញទៀតនៅក្នុងកំឡុងពេលហ្នឹងណាគឺនឹងធ្វើការបន្ថែមប្រាក់ម៉ោងចំនួន200យេនទៀតពេលថា up នៅឡើយនេះគឺដំឡើងណាហើយអញ្ចឹងនៅអត្ថន័យរបស់វាគឺមានតែប៉ុណ្្នឹងទេនៅខាងក្រោមគឺជាឈ្មោះ komini ហើយនឹងឈ្មោះ tencho ហើយតាここまで大丈夫ですかはい。はい Hay. បកប្រែឲ្យប៉ុណ្ណឹងអាចដូចចម្លើយឃើញច្បាស់នៅដឹងតែមួយហ្នឹងនៅ Đừng だ hai 2 2 ហើយ sai. ចេញចម្លើយគឺ ni bằng 2 2 3 番で នេះ す បងវាស្នេះហើយអញ្ចឹងពេលប្រឡងបើមានអ្នកបកប្រែអញ្ចឹងប្រហែលជាយើងងាយស្រួលក្នុងការរកចម្លើយតែដោយសារតែពេលប្រឡងគឺយើងត្រូវបកប្រែខ្លួនឯងចេះឬពិបាក はい តិច 先生 ឥឡូវយើងមើលចម្លើយដែលខុសតិចមកហើយពេលប្រឡងគឺជាទូទៅនៅក្នុងចំណោមចម្លើយទាំង4ហ្នឹងគឺមានចម្លើយ2ខុសដាច់តែម្ដងអញ្ចឹងបើសិនយើងអាចធ្វើការជំរុះចម្លើយ2ហ្នឹងបានសល់2យើងអាចរើសយក50%ដែលត្រូវកាន់តែច្រើនតែបើ4ហ្នឹងយើងគិតថាមួយណាក៏ត្រូវអាហ្នឹងគឺរៀងពិបាកតិចហើយសម្រាប់អ្នកធ្វើលំហាត់ដុកកៃហើយ ឥឡូវយើងមើលតើគ្នាមកទី1គេថា年末年始に休みが欲しい人は店長にメールをしなければならないនៅក្នុងអត្ថបទខាងលើមាននិយាយតាក់ទងមួយ休みអត់ あ あ ហើយ全然話してないយើងឃើញនៅឡើយហ្នឹងគឺខុសដាច់ហ្មងអញ្ចឹងយើងអាចខ្វែងវាចោលមួយបាត់ហើយលេខ3年末年始に働ける人は12月10日までに店長に直接言えばいいហើយអញ្ចឹងអ្នកដែលចង់ធ្វើការនៅចុងឆ្នាំដើមឆ្នាំហ្នឹងគឺត្រូវធ្វើការប្រាប់ទៅកាន់ថេងចូលដោយផ្ទាល់ត្រឹមថ្ងៃទី10ខែ12នៅខាងលើគឺគេឲ្យជូនដំណឹងតាមណាដែរ メール ហើយ mail ឬ date ហើយអញ្ចឹងនៅឯងទៅសេច្បាស់ច្បាស់ហើយអញ្ចឹងលេខ3គឺអត់ត្រូវនោះទេអត់ចាំបាច់ប្រាប់ដោយផ្ទាល់ទេចូលដល់ចុងក្រោយ年末年始に働いた人はそれ以降の時給が200円上がるហើយនៅឡើយនេះប្រហែលជាអាចនឹងសុភិចសុពិលដោយសារតែយើងអាចនឹងពិបាកយល់នៅក្នុង clear ហ្នឹងអញ្ចឹងគេថានៅសម្រាប់អ្នកដែលបានធ្វើការចុងឆ្នាំដើមឆ្នាំណាបន្ទាប់ពីចាប់ចុងឆ្នាំដើមឆ្នាំហ្នឹងនឹងឡើងប្រាក់ខែប្រាក់ម៉ោងចំនួន200យេន ប្រាក់ម៉ោង200យេនហ្នឹងគឺដំឡើងនៅពេលណាដែរ ペ នៅពេល ー ដែលថែម ខូ ម៉ោ ណូ ង គីកានជឺខូណូគីកានជឺហ្នឹងគឺសំដៅទៅលើពេលណាដែរ នៅពេលចុងឆ្នាំដើមឆ្នាំ 12月はいそうនៅ年末年始ណាគឺសំដៅទៅលើថ្ងៃទី29ខែ12ដល់ថ្ងៃទី3ខែ1អញ្ចឹងនៅកន្លែងនេះគឺអត់ត្រូវនោះទេអញ្ចឹងមានតែលេខ2នោះទេហើយ年末年始に働くことができる人を店長が探しているはい探しているបកប្រែថាស្វែងរកមកពេលនៅខាងលើនេះគេប្រើពាក្យអីគេដែរគេប្រើពាក្យថា シ 募 ボ 集 募集 募 បូ 集 ឈឺ អញ្ចឹង Bullshit. 募集ហើយនឹង sagashite ឬនៅកន្លែងនេះគឺអត្ថន័យរបស់វាគឺដូចគ្នាស្វែងរកឬក៏ជ្រើសរើស Trưa rửa. អញ្ចឹងសរុបមកចម្លើយគឺលេខ2អញ្ចឹងប្រភេទលំហាត់អំណានគឺវាមានកន្លឹះរបស់វាហើយមានចំណុចតូចមួយនៅក្នុងហ្នឹងតើតើយើងចេះបែងចែកហើយមានភាពរហ័សរហួននៅក្នុងការដោះស្រាយលំហាត់ហ្នឹងមិនអាចរកចម្លើយឃើញបានទេនេះហើយតោះមកដល់ត្រឹមហ្នឹងមានលេខណាអត់តន់អាចសួរបញ្ជាក់បាន だそうピ一個あの អេ まね កូចាប់2ណាហើយក ちょっぴだい កន្លែងនេះណាអេកូ Anh sao ហើយ ở phía bầu sư xin mang năng hai năng xa gà xin mang năng ổn là chị mình បើសិនជានិយាយឲ្យស្រួលយល់ទៅការប្រើប្រាស់របស់វាគឺខុសគ្នាប៉ុន្តែនៅក្នុងប្រយោគនេះគឺអាចសំដៅទៅលើអត្ថន័យដូចគ្នាពាក្យថា Boshu គឺសំដៅទៅលើការជ្រើសរើសហើយជ្រើសរើសបុគ្គលិកជ្រើសរើសអីផ្សេងៗគេតែងតែប្រើពាក្យ Boshu ហើយមករើសសង្ស័យអីក៏គេប្រើពាក្យ Boshu ជឺដែរ彼氏彼女 Boshu ជឺក៏តែពាក្យថា Sagashite iru វាមានអត្ថន័យច្រើនទីមួយយើងស្វែងរកហើយស្វែងរកសម្រាប់អ្នកមកធ្វើអីមួយហើយនឹងមួយទៀតគឺយើងស្វែងរករបស់ដែលបាត់ក៏អាចប្រើប្រាស់ជាមួយនឹងពាក្យថាសារសឹកនឹងបានដែរក៏តែពាក្យថា Boshu ឬអាចធ្វើការស្វែងរករបស់ដែលបាត់នោះទេគឺយើងធ្វើការជ្រើសរើសបុគ្គលិកជ្រើសរើសអីហ្នឹងឯងការប្រើប្រាស់អីគឺខុសគ្នាប៉ុណ្្នឹងណាហើយ rồi vào cái là sao はい他に大丈夫ですか Đây giờ với this. ឥឡូវយើងចូលដល់លំហាត់លេខ2ទាំងអស់គ្នាលំហាត់លេខ2គឺរៀងវែងចឹងសូមឲ្យគ្នាយើងអានម្នាក់មក clear មកសូមឲ្យសិប៉ៅសានជួយអាន3បន្ទាត់ខាងលើមក rồi internet to shoppingを利用する人はរីយ៉ូសរឹណា 利用する人は
nên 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 biết xem xét nên bị đón hay. nên増えているそうだ。重いものを部屋まで届けてくれたり、早ければ注文をした次の日に届けてくれたりする。誰かにอะไรนั่น確かに確かに利用 便利。便利なので、今後も今後も利用者は利用者は増えていくだろう。最近では出進歩を待たない持たない。持たない店も多くなってきているようだ。はい。ありがとうございます。តទៅទៀតសូមកថាខណ្ឌទី2សូមឲ្យសុំសានお願いします。はい、しかし私は店で買う方が好きだ。店内店内を歩きながら気になる商品商品を見て、触って、確かめたり確かめたり、店員と会話をしたりするのが楽しいのだ。だから、今後もインターネットショッピングがあまり使わないだろはい。ありがとうございます。うんចុងក្រោយសូមឲ្យរតនាさん。はいぜ。世の中が便利になるのはいいことだが、便利さばかりを求める。いつかインターネットショッピングでしか買い物ができなくなる日が来るのではないかと不安ぜ。不安になることがある。不安になることがある。はい。ありがとうございます อันนี้เอนซานราชีนะពេលប្រឡងឃើញពាក្យដែលយើងជួបនៅក្នុងកម្រិត N3 ហើយគឺភាគច្រើនគេអត់មានដាក់របៀបអានឲ្យនោះទេអញ្ចឹងតើតើយើងចេះពាក្យចេះខណ្ឌជីផងដែរឥឡូវសរសេរទុកពេលឲ្យ2នាទីដើម្បីឲ្យគ្នាយើងស្វែងរកចម្លើយសូមមើលទាំងអស់គ្នាហើយព្យាយាមកុំសួរដូចពេលប្រឡងគឺយើងអាចសួរអាចឆែកពាក្យបាននោះទេអញ្ចឹងពេលហ្នឹងយើងមើលអត្ថបទនឹងហើយមើលសំណួរហើយស្វែងរកចម្លើយទៅតែម្ដងហើយបន្តមកទៀតចាំយើងផ្ទៀងផ្ទាត់ជាមួយគ្នាហើយ
មានអ្នករកចម្លើយឃើញនៅ សាន ខ្ញុំ បាំង គិតថា ក លេខ ង 3 សិនចេះ គិតថាលេខ3ហើយមានអ្នកយកចម្លើយផ្សេងពីហ្នឹងឯងហើយ deska តែឡើងហ្នឹងគឺប្រភេទសំណួរបែបហ្នឹងពេលប្រឡងក៏ចេញច្រើនដែរឡើងហ្នឹងខ្ញុំសូមបញ្យល់សិនមុនពេលដែលចូលកែលំហាត់ជាទូទៅនៅក្នុងលំហាត់តែងតែមានពាក្យ watashi នៅក្នុងហ្នឹងអញ្ចឹងពេលប្រឡងគឺសូមប្រុងប្រយ័ត្នកុំគិតថា watashi ហ្នឹងខ្លួនយើងជាអ្នកអានណាគឺសំដៅទៅលើអ្នកសរសេរអត្ថបទពេលខ្លះគេប្រើអ្នកនិពន្ធពេលខ្លះគេប្រើពាក្យថា watashi អញ្ចឹងបើសិនជានិយាយពី watashi គឺសំដៅទៅលើអ្នកនិពន្ធនៅក្នុងអត្ថបទហ្នឹងអ្នកសរសេរអត្ថបទហ្នឹង អញ្ចឹងពេលអានយើងច្រឡំយកខ្លួនឯងដាក់ចូលនៅក្នុងនឹងជាតួអង្គហើយឆ្លើយពីខ្លួនឯងអញ្ចឹងប្រយ័ត្នរើសចម្លើយខុសនេះនេះតោះឥឡូវយើងមើលទៅអស់គ្នាអញ្ចឹងដូចសិនសេប្រាប់អញ្ចឹងគឺគ្រប់លំហាត់ហ្នឹងពេលយើងអានហើយយើងត្រូវកាត់គណនាជាមួយនឹងសំណួរសិនថាតើសំណួរហ្នឹងគឺគេចង់សួរពីអីគេអញ្ចឹងយើងមើលសំណួរគេថាインターネットショッピングについて私はどのように考えているか អញ្ចឹងគេសួរថាស្ដីអំពីការទិញអីវ៉ាន់តាមអ៊ីនធឺណិតហ្នឹងណាខ្ញុំបានធ្វើការគិតបែបណាអញ្ចឹងពេលថាខ្ញុំធ្វើការគិតបែបណាហ្នឹងខ្ញុំគឺសំដៅទៅលើអ្នកដែលសរសេរអត្ថបទនៅខាងលើនេះហើយអញ្ចឹងយើងបានអានអត្ថបទនៅខាងលើហ្នឹងហើយគឺយើងអាចឆ្លើយជាមួយនឹងសំណួរពីគំនិតរបស់គាត់ហើយនៅពេលដែលគេនិយាយអំពីការគិតអំពីគំនិតពួកយើងដឹងចម្លើយភាគច្រើននៅកន្លែងណាអត់ចម្លើ ចូល យ ថា ពេលដែល តកតងជាមួយនឹងពេលដែលគេសំណួរគេសួរអំពីគំនិតឬក៏ការគិតរបស់អ្នកសរសេរនឹងភាគច្រើនចម្លើយនឹងគឺនៅកន្លែងណាមានដឹងទេ と思います。មិនទៅអមយមកភាគច្រើនគឺចម្លើយតែងតែនៅចុងប្រយោគនេះ អញ្ចឹងដូចនៅកន្លែងនេះអញ្ចឹងហើយគឺអាចនឹងចម្លើយនៅខាងចុងប្រយោគឬក៏នៅកន្លែងផ្សេងពីនឹងទៀតក៏ប៉ុន្តែក៏ភាគច្រើនអាចនៅកន្លែងខាងចុងហ្នឹងដោយថាតែនៅខាងចុងហ្នឹងគឺតែងតែជាសរុបសេចក្តីរបស់អ្នកនិពន្ធឬក៏អ្នកសរសេរពេលដែលយើងតែងសេចក្តីពេលដែលយើងធ្វើអីក៏ដោយភាគច្រើននៅខាងក្រោយគឺសេចក្តីបញ្ចប់ឬក៏សរុបសេចក្តីតែងតែធ្វើការបញ្ចេញមតិហើយនឹងគំនិតរបស់យើងអញ្ចឹងនៅក្នុងអត្ថបទផ្សេងៗក៏ភាគច្រើនបែបហ្នឹងដែរអញ្ចឹងយើងអាចធ្វើការស្វែងរកចម្លើយនៅតាមផ្នែកទាំងអស់ហ្នឹង ឥឡូវមិញគ្នាយើងភាគច្រើនយកលេខ3មានអ្នកអានឲ្យរកចម្លើយអត់ឃើញល្ងិតឈឹងសោះអត់ល្ងិតឈឹងហ្មងមានអត់ អ៊ីណៃ មានទេ ហើយតោះឥឡូវយើងមើលទៅជាមួយគ្នាទាំងអស់គ្នាតែម្ដងទៅインターネットショッピングを利用する人は年々増えているそうだហើយលើថាអ្នកដែលប្រើប្រាស់ការទិញអីវ៉ាន់តាមអ៊ីនធឺណិតពីមួយឆ្នាំទៅមួយឆ្នាំហ្នឹងណាគឺមានការកើនឡើង Rio ស្រួលនៅកន្លែងនេះគឺស្មើគ្នាជាមួយពាក្យថា scale មានន័យថាប្រើប្រាស់ដល់ពេល nen មួយឆ្នាំទៅមួយឆ្នាំណាហើយ重いものを部屋まで届けてくれたり、早ければ注文をした次の日に届けてくれたりする អញ្ចឹងនៅកន្លែងហ្នឹងគឺតាមរយៈការទិញអីវ៉ាន់តាមអ៊ីនធឺណិតហ្នឹងគឺរបស់ដែលធ្ងន់ហ្នឹងគេដឹកជញ្ជូនយកមកឲ្យដល់បន្ទប់របស់យើងហើយបើសិនជាលឿនគឺយើងអាចទទួលបានអីវ៉ាន់បន្ទាប់ពីយើងកម្មង់ឲ្យមួយថ្ងៃនៅថ្ងៃបន្ទាប់ដែលយើងបានកម្មង់យើងកម្មង់ថ្ងៃនេះអញ្ចឹងទៅគេនឹងយកអីវ៉ាន់មកឲ្យយើងនៅថ្ងៃបន្ទាប់ហ្នឹងតែនេះចង់សម្ដៅទៅលើអត្ថន័យបែបហ្នឹង 確かに便利なので、今後も利用者は増えていくだろうហើយពេលថា確かにហ្នឹងគឺយើងប្រើប្រាស់នៅពេលដែលយើងយល់ស្របជាមួយនឹងអ្វីដែលគាត់រៀបរាប់ទៅខាងមុខហើយជាការពិតណាហើយជាការពិតគឺដោយសារតែវាងាយស្រួលអញ្ចឹងទៅពេលខាងមុខទៀតអ្នកដែលធ្វើការប្រើប្រាស់សេវាកម្មហ្នឹងប្រហែលជានឹងមានការកើនឡើងដារ៉ូនៅឡើយនេះគឺស្មើគ្នាជាមួយនឹងទម្រង់អីគេដែរ ដេ でしょ ratio ណាមានអត្ថន័យថាប្រហែលអញ្ចឹងគាត់ថាដោយសារតែជាការពិតគឺការប្រើប្រាស់ការទិញអីវ៉ាន់តាមអ៊ីនធឺណិតហ្នឹងគឺវាមានភាពងាយស្រួលទៅពេលខាងមុខទៅអ្នកប្រើប្រាស់ប្រហែលជានឹងមានការកើនឡើងទៅមុខទៀត最近では実店舗を持たない店も多くなってきているようだはい実店舗ហ្នឹងគឺសំដៅទៅលើហាងផ្ទាល់ហើយអញ្ចឹងគេថាថ្មីហ្នឹងក៏មានហាងផ្សេងជាច្រើនដែលអត់មានហាងសម្រាប់ឲ្យភ្ញៀវដើរចូលទេអញ្ចឹងអាហាងបែបហ្នឹងគឺមានការកើនឡើងច្រើនអញ្ចឹងប្រភេទហាងដែលអត់មានកន្លែងសម្រាប់ឲ្យភ្ញៀវដើរចូលមកទិញអីវ៉ាន់ហ្នឹងគឺជាប្រភេទដែលគេហាងលក់តាមអនឡាញចង់សំដៅទៅលើអត្ថន័យបែបហ្នឹងអញ្ចឹងអាជីត tempo ហ្នឹងគឺសំដៅទៅលើហាងផ្ទាល់ そういう意味ですねはいពីថា店舗ទៅទេដឹងអត្ថន័យ tempo មានន័យថាម៉េចអត់សាខា う。ណា
សំដៅទៅលើសាខារបស់ហាងណាមិនសំដៅទៅលើសាខាក្រុមហ៊ុនអីទេតោះតទៀតគេថាស្កាស៊ីវតាស៊ីវ៉ាមីសេដេខៅហូហ្គាស្គីដាហើយឥឡូវឃើញនៅក្នុងប្រយោគហ្នឹងគឺមានពាក្យវតាស៊ីហើយក៏ប៉ុន្តែសម្រាប់ខ្ញុំគឺការទិញអីវ៉ាន់នៅតាមហាងហ្នឹងគឺខ្ញុំចូលចិត្តទិញអីវ៉ាន់នៅតាមហាងជាងណា店内を歩きながら気になる商品を見て触って確かめたり、店員と会話をしたりするのが楽しいのだ。はい。អញ្ចឹងគាត់ចូលចិត្តទិញអីវ៉ាន់នៅហាងជាងគឺអាចធ្វើការដើរនៅក្នុងហាងបដាហើយគាត់អាចធ្វើការមើលប៉ះជាមួយនឹងអីវ៉ាន់ដែលគាត់ចាប់អារម្មណ៍គីនីណាឬ쇼ហ៊ីនគឺសំដៅទៅលើអីវ៉ាន់ដែលគាត់ចាប់អារម្មណ៍ដែលគាត់ចង់មើលអាចធ្វើការមើលប៉ះហើយធ្វើការពិនិត្យវាមើលបានហើយអាការដែលធ្វើការសន្ទនាជាមួយនឹងបុគ្គលិកហាងហ្នឹងក៏ជារឿងដែរសប្បាយរីករាយដែរだから今後もインターネットショッピングはあまり使わないだろう。はいដូច្នេះហើយទៅពេលខាងមុខទៅក៏ដោយនឹងណាសម្រាប់ការទិញអីវ៉ាន់តាមអ៊ីនធឺណិតនឹងប្រហែលជាខ្ញុំនឹងមិនសូវប្រើនោះទេមកដល់ clear តាមនឹងយើងអាចចាប់ពីការគិតរបស់អ្នកទៅសេអត្ថបទនឹងបានណាហើយគាត់ចូលចិត្តការទិញអីវ៉ាន់បែបណាដែរ ទិញផ្ទាល់ ហើយគឺគាត់ទិញផ្ទាល់នៅហាងហើយទៅពេលខាងមុខទៀតគឺគាត់គិតថាមិនដែរ អាម៉ារីស្កាវណៃ ហើយあまり使わないだろうហើយ ណែ អញ្ចឹងនេះគឺជាការគិតរបស់គាត់នៅខាងក្រោម世の中ねពេលនេះអានថា世の中世の中が便利になるのはいいことだが便利さばかりを求めいつかインターネットショッピングしか買い物ができなくなる日が来るのではないかと不安になることがあるはいអញ្ចឹងគាត់ថានៅលើពិភពលោកហ្នឹងណាគឺមានរឿងដែលងាយស្រួលហើយដែលមានភាពងាយស្រួលអឺជាច្រើនក៏ប៉ុន្តែបើសិនជាយើងគិតតែទាមទារយកអាភាពងាយស្រួលនឹងរហូតពេកទៅហ្នឹងនៅពេលណាមួយគឺយើងនឹងអាចលែងទិញអីវ៉ាន់មានន័យថាយើងអាចទិញអីវ៉ាន់បានតែតាមអ៊ីនធឺណិតទេអញ្ចឹងហើយគាត់ក៏មានការព្រួយបារម្ភថាថ្ងៃណាមួយនឹងអាចមានអាស្ថានភាពនឹងមកដល់អញ្ចឹងសម្រាប់គាត់អ្នកដែលចូលចិត្តទិញអីវ៉ាន់តាមហាងគឺគាត់មានការព្រួយបារម្ភថាប្រហែលជាថ្ងៃណាមួយអាចនឹងលែងទៅទិញអីវ៉ាន់នៅហាងបានហើយតើតែយើងទិញតាមអ៊ីនធឺណិតបានអាហ្នឹងគឺជាគំនិតរបស់គាត់ដែលទៅសេនៅក្នុងអត្ថបទហ្នឹងហើយតោះដល់ត្រឹមនឹងអាចតន់បាននេះនៅក្នុងអត្ថបទហ្នឹងអញ្ចឹងយើងអាចចាប់យកគំនិតរបស់អ្នកនិពន្ធអ្នកទៅសេអត្ថបទហ្នឹងបានហើយអញ្ចឹងអាចស្វែងរកចម្លើយបានដែរចម្លើយមួយណាដែលច្បាស់ 100% ថាត្រឹមត្រូវ សានបាំង សានបាំងចេះ សាមបងហើយអញ្ចឹងនៅកន្លែងនេះគឺសំណួរដូចយើងគិតមុនហ្នឹងអញ្ចឹងគឺគេសួរថា私はどのように考えているのかថាខ្ញុំគិតបែបណាឥឡូវយើងមើលចម្លើយទៅជាមួយគ្នាមក今後便利なサービスがもっと増えるはずなので利用していきたいはいដោយសារតែទៅខាងពេលខាងមុខទៅអាសេវាកម្មដែលងាយស្រួលហ្នឹងគឺប្រហែលជានឹងមានការកើនឡើងទៀតអញ្ចឹងហើយគាត់គិតថាចង់ប្រើប្រាស់នៅខាងលើនេះគឺគាត់និយាយថាមិនដែរអាម៉ារីស្កាវ៉ាណៃដារ៉ូហើយអញ្ចឹងសម្រាប់គាត់គឺគាត់ថាគាត់នឹងមិនមានកម្រងនឹងប្រើប្រាស់នោះទេទៅមុខទៀតហើយអញ្ចឹងលេខ1គឺអត់ត្រូវទេអញ្ចឹងឃើញនៅពេលដែលយើងចាប់បាន clear នឹងហើយបើសិនជាយើងគិតថាយើងដឹងឡើងនឹងថាគាត់គិតថាមិនប្រើប្រាស់យើងក៏អាចឃើញផ្នែកខាងក្រៅនេះយើងអាចខ្វែងបានដែរហើយឥឡូវយើងមើលនៅលេខ2មួយទៀតឃើញមានពាក្យ Rio Stay តែអត់អញ្ចឹងនៅកន្លែងហ្នឹងគឺដោយសារតែគាត់និយាយហើយនៅខាងលើគឺគាត់ថានឹងមិនប្រើប្រាស់នោះទេហើយអញ្ចឹងហើយគឺយើងអត់ត្រូវទៀតហើយនៅក្នុងចម្លើយលេខ2អញ្ចឹងលេខ1ហើយលេខ2គឺដោយសារតែមានចំណុចហ្នឹងមួយហើយយើងអាចខ្វែងវាបានអញ្ចឹងយើងត្រូវមើលបន្តទៀតហ្នឹងគឺនៅលេខ3ហើយនៅលេខ4លេខ3便利だがそれでは得られない楽しさもあるのであまり利用しないと思うはい clear ហ្នឹងគេចង់មានន័យថាម៉េចទៅហើយ ដោយសារតែមិនទទួលបានការសប្បាយដោយផ្ទាល់អញ្ចឹងមែនទេ ហើយអញ្ចឹងគេថាអាការទិញអីវ៉ាន់តាមអ៊ីនធឺណិតហ្នឹងគឺវាមានភាពងាយស្រួលក៏ប៉ុន្តែបើសិនជាយើងធ្វើការទិញតាមអ៊ីនធឺណិតហ្នឹងណាក៏មានអាភាពសប្បាយរីករាយដែលយើងមិនអាចទទួលបាននោះដែរចេះពី Erarena អត់ មួយបាន មិនអាចទ មក ទូល នឹងពាក្យអីគេដែរ Erarena Moraenai មកដែរ Moraenai មានន័យថាម៉េចពាក្យថា er គឺស្មើគ្នាជាមួយនឹងពាក្យថា moral មានន័យថាទទួលហើយអញ្ចឹង それでは得られない楽しさもあるのであまり利用しないと思うហើយអញ្ចឹងគាត់ថាវាមានភាពងាយស្រួលក៏ប៉ុន្តែក៏មានអាភាពសប្បាយរីករាយដែលមិនអាចទទួលបានដែរអញ្ចឹងហើយគិតថានឹង
មិនសូវប្រើប្រាស់នោះទេអញ្ចឹងឃើញគាត់គិតថាងាយស្រួលអត់អាការទិញអីវ៉ាន់តាមអ៊ីនធឺណិតហ្នឹងហើយគឺងាយស្រួលក៏ប៉ុន្តែគឺភាពសប្បាយរីករាយដែលมันអាចទទួលបានហ្នឹងគឺដោយគាត់រៀបរាប់នៅខាងលើនេះអញ្ចឹងអត់អាចស្ទាបអីវ៉ាន់អត់អាចមើលអីវ៉ាន់អត់អាចនិយាយជាមួយនឹងបុគ្គលិកហាងអញ្ចឹងហើយគឺគាត់គិតថានឹងមិនប្រើប្រាស់នោះទេនៅពេលខាងមុខហើយអញ្ចឹងយើងមើលលេខ4មួយទៀត店で買い物をする人が減ると店がなくなってしまうので利用すべきではないនៅđâyនេះគឺទៅសេខុសឆ្ងាយដែរហើយអញ្ចឹងគាត់ថាបើសិនជាធ្វើអញ្ចឹងទៅគឺធ្វើឲ្យអ្នកទិញអីវ៉ាន់នៅតាមហាងហ្នឹងនឹងមានការថយចុះអញ្ចឹងហើយអាចនឹងធ្វើឲ្យលែងមានហាងអញ្ចឹងហើយគាត់គិតថាមិនគួរប្រើប្រាស់នោះទេនៅលើនេះគាត់មាននិយាយអត់នៅក្នុងអត្ថបទខាងលើ話してないですよねគាត់អត់មាននិយាយគំនិតបែបហ្នឹងទេគាត់ព្រួយបារម្ភថាទៅពេលខាងមុខទៅប្រហែលជាអាចទិញអីវ៉ាន់បានតែតាមអនឡាញនោះទេហើយអញ្ចឹងគាត់មានការព្រួយបារម្ភគាត់អត់មានគិតថាមិនគួរប្រើប្រាស់នោះទេគាត់និយាយពីគំនិតរបស់គាត់ផ្ទាល់គឺគាត់ប្រហែលជាមិនសូវប្រើប្រាស់ខ្ញុំសរុបមកចម្លើយដែលត្រឹមត្រូវគឺ3番です先生សុំសួរមួយ先生はいどうぞពាក្យថយចុះคลิกការអានមកដែរអានថាមិនសេពាក្យ減るはい減りますはいありがとうさんពាក្យ 減るនៅពេលដែលយើងចូលដល់ Anderson គេមានពាក្យរបស់គេមួយទៀតមានអ្នកដឹងនេះទៅជាមួយដែរ ហេយ៉ាសឺមែនទេ 安いくらいね、くたどしだ。はい。減少する聞いたことはありますか減少。現象これですね。はい。見えるかな読んだ僕らを。たぺぺ増えるはい。大事いけない。 កើនឡើង កើនឡើង ហាប់ การลัง ហាប់ហាត់សេ 発生 ហាត់សេ 増加するね。はい。 អូ យើងមើលនៅឡើយហ្នឹងគឺសុំចំណាំផង អក្សររបស់វានៅតែដដែលទេគ្រាន់តែមានបន្ថែមពាក្យថ្មីនៅក្នុងហ្នឹងណាហើយអញ្ចឹងនៅកន្លែងហ្នឹងគឺពេលដែលយើងចូល level កាន់តែខ្ពស់គឺគេអាចមានប្រើប្រាស់ជាមួយនឹងពាក្យបន្ថែមផ្សេងទៀតហើយជាងពាក្យថា hey ឬបកប្រែថាថយចុះដល់ពេលរបៀបនិយាយមួយទៀតគេហៅថា gain show するអត្ថន័យរបស់វាគឺ全く同じហើយដល់ពេល 増えるទៅជា増加するមានន័យថាកើនឡើងអញ្ចឹងសូមចំណាំតគ្នាអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងដោយសារតែនៅក្នុងប្រភេទលំហាត់អំណានគឺការបែងចែកការប្រើប្រាស់ពាក្យគឺមានច្រើនអញ្ចឹងឧទាហរណ៍តែនៅខាងលើអត្ថបទគេប្រើពាក្យ gain show ស្រួលទេស្រាប់តែនៅក្នុងសំណួរនិងចម្លើយគេបដូរពីពាក្យ gain show ទៅជា hear អញ្ចឹងតើតើយើងចេះពាក្យទាំងពីរហ្នឹងមិនយើងអាចធ្វើការរកចម្លើយឃើញបានហើយចុះ覚えておいてくださいはい គឺពាក្យហាត់សេនោះមែនទេ ពាក្យអីគេដែរ ហាត់សេ ហាត់ ហា សេ ត់ ដូច សេអត់មានទេមែនទេ ហើយហាត់សេស្រួលកើតឡើងណាមិនមែនកើនឡើង អូកើតឡើង はい地震が発生するはい問題が発生するមានបញ្ហាកើតឡើងមានរំជួយដីកើតឡើងណាហើយ ហើយទេ ហើយតោះមានពាក្យណាអត់តឬក៏អត់ច្បាស់អត់យល់នៅឡើយណាអាចជួយបញ្ជាក់បានមុននឹងយើងតទៅអត្ថបទផ្សេងទៀត大丈夫ですか នេះយប៊ីដេស តើបើសិនជាអត់មានសំណួរអីទេសូមឲ្យយើងចូលមើលលំហាត់ទី3មួយទៀតមកលំហាត់ទី3នេះរៀងពិបាកតិចណាហើយពាក្យទៅមួយនឹងពាក្យហើយនឹង clear អីឥឡូវសូមឲ្យយើងមើលទៅអស់គ្នាមកសូមឲ្យចន្ទទៀងសានជួយអានមកកថាខណ្ឌខាងលើមកហើយ はい先生自分の仕事に対してどんな時も100%のがで後期先生後期 មើលគីអោណាហើយកន្ អ លែងនេះគឺ មើល មិនមែនកែណាឆ្ការៈនេះហើយ 力はい力で向こうき会うことができる人は少ない。そしてその中でも、に、レカレンセその中でも中でも常に常に理想を理想を、はい追い求める追い求めることができる人がプロフェッショナルプロフェッショナルと、いや呼ばれる呼ばれる人なので、ではないだろうかではないだろうか。はいちょっと難しいねはい
ចូលដល់កថាខណ្ឌបន្តទៀតទូនេះសូមឲ្យបានបញ្ចប់មកはい、僕ですか。ហើយ ต่อยเซวานติกันสิ អត់អីទេលើលើច្បាស់ដែរ そうできる理由は何だろう。私はプロフェッショナルと呼ばれる人たちには自分の仕事がどうしようもなく好きだという原点があるのではないかと思っている。成功して高い給料をもらいたいとか、人がまとめてもらいたいとか、そういうことを目標に仕事をしていても、រីសូ 理想を目指せることはできないだろう。はいありがとうございますមិនដែរអានឲ្យយល់អត់ ពីអត់ចេះច្រើនទេ ពីអត់ចេះច្រើនណាស់ហើយអញ្ចឹងពេលប្រឡងគឺពេលដែលយើងអានអត្ថបទចេញមកឥឡូវសម្បីតែខ្ញុំមើលអត្ថបទហ្នឹងក៏ពិបាកដែរអញ្ចឹងពេលចេញប្រឡងមានអត្ថបទស្រួលហើយនិងពិបាកទោះបីជានៅក្នុងធម្មបុនឹងក៏ដោយតែបើអត់ចេះក៏យើងត្រូវតែព្យាយាមអានហើយរកចម្លើយដែរឥឡូវខ្ញុំទុកពេលឲ្យពួកយើង2នាទីយើងធ្វើដូចពេលប្រឡងអញ្ចឹងហើយកុំឆែកពាក្យកុំអីហើយយើងមើលតាមសំណួររបស់គេហើយបន្តមកទៀតស្វែងរកចម្លើយហើយយើងអត់ចេះក៏ដោយក៏យើងត្រូវទាយរកចម្លើយមួយដែរឥឡូវសូមមើលហើយរកចម្លើយតគ្នា តោះមកចេញមានអ្នកនៅចម្លើយឃើញនៅមានអ្នកទាយចម្លើយចេញនៅ ខ្ញុំយកសានបាំងសិន ព្រា ទៅ វ ខ្ញុំយកយ៉ងបាំងទេ សាំបាំ ខ្ញុំយកយ៉ងបាំង ខ្ញុំយកយ៉ងបាំងដែរ ចេ តែចម្លើយត្រូវលេខ2ហ្នឹង ខ្ញុំយកនេះបាំងអឹង រីយកយ៉ងបាំង មិនស្អីនិយាយលេងណាហើយពួកយើងមានគ្នាច្រើនអញ្ចឹងអាចចែកគ្នាម្នាក់មួយទៅអាចត្រូវ ហើយ ហ្នឹងហើយឥឡូវយើងមើលសំណួរតអស់គ្នាសិន អញ្ចឹងដូចខ្ញុំនិយាយម្ដងហើយម្ដងទៀតអញ្ចឹងអ្វីដែលសំខាន់ជាងគេគឺត្រូវយល់សំណួរតើតើគេសួរពីអីគេហើយវាចេះពី professional ឬអត់ professional ហ្នឹងទេ professional ល្អ អ្នក អ ជំ ត់ នាញ អត់ខ្ចោះ អត់ខ្ចោះ professional ហ្នឹងគឺសំដៅទៅលើអ្នកជំនាញណាហើយក អឺ ន្លែងហ្នឹងគឺនៅក្នុងភាសាជប៉ុនគឺគេហៅថា semonka ហើយអ្នកជំនាញផ្នែកអីមួយហើយកន្លែងហ្នឹងគឺល្អអត់ខ្ចោះឬក៏អ្នកជំនាញដែលគាត់មានចំណេះដឹងផ្នែកចេះ professional
専門家 professional について私はどのように考えているかឃើញសំណួររបស់វាដូចគ្នាជាមួយនឹងលំហាត់ទី Đâu 2 mà អត់ gì vậy? អញ្ចឹងនៅកន្លែងហ្នឹងគឺយើងអាចចំណាំពេលប្រឡងគឺនៅពេលដែលចេញសំណួរបែបហ្នឹងមកគឺមិនបាច់គិតច្រើនទេឲ្យតែឃើញ watashi គឺសំដៅទៅលើអ្នកដែលសរសេរអត្ថបទហ្នឹងហើយអញ្ចឹង dono yo ni kangaete iru ka ស្ដីអំពី professional ឬហ្នឹងតើខ្ញុំបានគិតបែបណាធ្វើការគិតបែបណាដែរអញ្ចឹងខ្ញុំគឺសំដៅទៅលើអ្នកសរសេរអត្ថបទហ្នឹងហើយអញ្ចឹងយើងត្រូវស្វែងរកគំនិតរបស់គាត់ស្ដីអំពី professional ឬហើយអញ្ចឹងនៅកន្លែងនេះយើងរកពាក្យគន្លឹះ professional ហើយនៅជាប់ហ្នឹងទៅគឺអាចរកចម្លើយឃើញហើយ ឥឡូវយើងមកអត្ថបទទាំងអស់គ្នា自分の仕事に対してどんな時も100%の力で向き合うことができる人は少ないはいអញ្ចឹងគឺថាចំពោះគឺថាអ្នកដែលអាចធ្វើការផ្ដល់នៅកម្លាំងធម៌ពល 100% ទៅកាន់ការងាររបស់ខ្លួនឯងគ្រប់ពេលវេលាបានហ្នឹងណាគឺមានចំនួនតិចមានចំនួនមិនច្រើនទេមុខគីអាវហ្នឹងគឺមានន័យថាឆ្ពោះហើយឬក៏បាយរកគ្នាហ្នឹងគេប្រើនៅក្នុងអត្ថន័យបែបហ្នឹងតែនៅក្នុងប្រយោគនេះគឺចង់មានន័យថាអ្នកដែលអាចធ្វើការចំណាយកម្លាំងប្រើប្រាស់កម្លាំងរបស់ខ្លួនឯងគ្រប់ពេលវេលាក្នុងការធ្វើការងារហ្នឹងគឺមានចំនួនតិចមានអត់ច្រើនទេそして、その中でも常に理想を追い求めることができる人が、プロフェッショナルと呼ばれる人のではないだろうか。はい。ទម្រង់ណាត់នោះではないだろうかហ្នឹងគឺជាទម្រង់ស្របទេមិនមែនជាទម្រង់បដិសេធទេអញ្ចឹងឃើញនៅកន្លែងនេះគឺបង្ហាញពីចំណុចសំខាន់មួយទៀតទាក់ទងជាមួយនឹងវេយ្យាករណ៍បើសិនជាយើងអត់ចេះវេយ្យាករណ៍ទេគឺយើងអាចនឹងកាត់ន័យទៅផ្សេងអាចនឹងពិបាកយល់នៅក្នុងអត្ថបទហ្នឹងនៅកន្លែងនេះគឺបង្ហាញអំពីការគិតរបស់គាត់ណាអញ្ចឹងគាត់ថាហើយនៅក្នុងចំណោមនោះណាその中でもហ្នឹងគឺនៅក្នុងចំណោមមនុស្សដែលមានចំនួនតិចហ្នឹងណា常に理想を追い求めることができる人がプロフェッショナルと呼ばれる人なのではないかだろうかはいអញ្ចឹងសម្រាប់គាត់គិតថានៅក្នុងចំណោមទាំងអស់នោះណាអ្នកដែលអាចធ្វើការដេញតាមយកអឧត្តមគតិឬក៏ក្តីសម័យរបស់គាត់ជានិច្ចហ្នឹងវាថារីសូនេះអាចបកប្រែថាឧត្តមគតិគឺភាពល្អឥតខ្ចោះភាពល្អប្រសើរនេះគេហៅថារីសូអញ្ចឹងនៅក្នុងចំណោមអ្នកហ្នឹងគឺអ្នកដែលដេញតាមយកអឧត្តមគតិរបស់គាត់គ្រប់ពេលវេលាហ្នឹងណាគឺត្រូវបានគេហៅថាជា professional ហើយអញ្ចឹងនៅកន្លែងហ្នឹងគឺមិនមែនសំដៅថាទៅលើអ្នកដែលអាចធ្វើការបាន100%នៅក្នុងការងាររបស់ខ្លួនឯងគ្រប់ពេលវេលាទេតើតែអ្នកមានចំណុចនៅខាងក្រោមនេះទៀតនេះមិនអាចគេហៅថា professional ឬបានអាហ្នឹងគឺសម្រាប់ការគិតរបស់គាត់ហើយអញ្ចឹងនៅខាងក្រោមគឺគាត់នឹងធ្វើការនិយាយតទៀតそうできる理由は何だろうはいយើងគាត់ថាមូលហេតុអីបានជាអាចទៅជាបែបនឹងបានហើយ私はプロフェッショナルと呼ばれる人たちには自分の仕事がどうしようもなく好きだという原点があるのではないかと思っているはいអញ្ចឹងសម្រាប់គាត់គិតថាអ្នកដែលត្រូវបានគេហៅថាជា professional ឬក៏អ្នកជំនាញហ្នឹងណាគឺជាអ្នកដែលគាត់ចូលចិត្តការងាររបស់គាត់មិនថាកលៈទេសៈណាហើយដូសយោមណាគឺមិនថាពេលណាមិនថាកលៈទេសៈណាហើយគឺស្ថិតនៅក្នុងចំណុចនឹងឯងអញ្ចឹងអាហ្នឹងគឺជាគំនិតរបស់គាត់គិតថាអ្នកដែលត្រូវបានគេហៅថាជា professional គឺជាអ្នកដែលស្រឡាញ់ការងារចូលចិត្តការងាររបស់គាត់អាហ្នឹងគឺជាចំណុចដើមចំណុចគោលដែលត្រូវបានគេចាត់ទុកថាជា professional សម្រាប់ការគិតរបស់គាត់ហើយ成功して高い給料をもらいたいとか、人から認めてもらいたいとか、そういうことを目標に仕事をしていても、理想を目指すことはできないだろう。はいអញ្ចឹងនៅកន្លែងហ្នឹងគឺគាត់ចង់និយាយនៃផ្ទុយវិញទៀតហើយទោះបីជាជោគជ័យហើយទទួលបានចង់ទទួលបានប្រាក់ខែខ្ពស់ចង់ឲ្យអ្នកដទៃទទួលស្គាល់ហើយជប់សិនកន្លែងនេះរៀបពិបាករៀបពាក្យនិយាយតិចអញ្ចឹងនៅកន្លែងខាងលើគឺគាត់រៀបរាប់តាក់ទងជាមួយនឹងលក្ខខណ្ឌដែលគាត់គិតថាអ្នក professional គឺជាអ្នកដែលគាត់ស្រឡាញ់ការងារចូលចិត្តការងាររបស់គាត់មិនថាកលៈទេសៈណាក៏ដោយក៏ប៉ុន្តែសម្រាប់អ្នកដែលធ្វើការងារដោយយកគោលដៅដូចជាធ្វើអីមួយឲ្យជោគជ័យហើយចង់ទទួលបានប្រាក់ខែខ្ពស់ចង់ឲ្យអ្នកដទៃទទួលស្គាល់អំពីការងាររបស់គាត់ហ្នឹងគឺសម្រាប់ចំពោះអ្នកដែលយកគោលដៅទាំងអស់ហ្នឹងនៅក្នុងការធ្វើការងារគឺมันអាចដេញតាមជាមួយនឹងក្តីសម័យហើយនឹងឧត្តមគតិរបស់គាត់បាននោះទេនៅឡើយនេះពាក្យពិបាកយល់មែនទែននៅក្នុងការរៀបពាក្យដើម្បីឲ្យពួកយើងស្រួលយល់អញ្ចឹងតើតើយើងបែងចែកមកឃ្លារបស់វាมันអាចចាប់ន័យបាន
អញ្ចឹងនៅកន្លែងហ្នឹងគឺមានពីរ clear ហើយទីមួយគឺគាត់បែងចែកជាអ្នក professional ហើយនឹងមួយទៀតគឺសម្រាប់អ្នកដែលមិនរាប់ចូលជា professional អញ្ចឹងអាផ្នែកខាងក្រៅនេះគឺមិនមែនអ្នកដែលជោគជ័យហើយចង់ទទួលបានប្រាក់ខែខ្ពស់អ្នកដែលចង់ឲ្យគេទទួលស្គាល់ហ្នឹងគឺរាប់ថាជា professional ទេគឺសម្រាប់អ្នកដែលធ្វើការបែបហ្នឹងគឺនឹងមិនអាចក្លាយទៅជាអ្នក professional បាននោះទេនិយាយជារួមមកគឺគាត់ចង់សម្ដៅទៅលើអត្ថន័យបែបនេះតតបានអត់ហើយស្ងាត់ឈឹង Toàn mình già. មិនហ៊ានដកដង្ហើមផងទេ អញ្ចឹងពេលប្រឡងគឺការបកប្រែអត្ថបទគឺមិនមែនជារឿងដែលយើងត្រូវធ្វើគ្រប់ពាក្យទាំងអស់នោះទេហើយអញ្ចឹងហើយគឺយើងត្រូវស្វែងរកចំណុចសំខាន់ដែលគេចង់សួរអញ្ចឹងសំណួរគេចង់សួរគឺថាតើខ្ញុំនេះអំពី professional ហ្នឹងគឺគាត់គិតបែបណាហើយអញ្ចឹង professional នៅក្នុងគំនិតរបស់គាត់តាមអត្ថបទដែលខ្ញុំបានពន្យល់បានបកប្រែហ្នឹងយើងអាចសង្ខេបមកវិញតើជាមនុស្សបែបណាដែលគាត់គិតថាជា professional ឬគឺជាអ្នកដែលចូលចិត្តការងាររបស់គាត់គ្រប់កលៈទេសៈហើយស៊ឺណេនីរីសូអូយម៉ូតូមេឬことができ ដេញ る人 ចាប់ដីក្តីសម័យដេ ហើ ញ យ ចាប់ ដេញចាប់ ឧត្តម ឧត្តមគតិរបស់ គ គាត់ តិ គឺមានន័យថាគាត់ចង់ឲ្យមានភាពល្អប្រសើរភាពល្អឥតខ្ចោះនៅក្នុងនឹងហើយមិនមែនជាអ្នកដែលចង់ទទួលបានប្រាក់ខែខ្ពស់មិនមែនជាអ្នកដែលចង់ឲ្យអ្នកដទៃទទួលស្គាល់គាត់នោះទេនៅកន្លែងនេះគឺជាអត្ថន័យរួមក្នុងនឹងនេះឥឡូវយើងមើលទាំងអស់គ្នាបន្តិចមកនៅក្នុងចម្លើយទាំង4នៅក្នុងលំហាត់នេះគឺអត់ស្រួលទេហើយគឺរឿងពិបាកអញ្ចឹងតើតាបញ្យល់ទាំងអស់តែម្ដងលេខ1何事にも本気で向き合い、努力を続けていくことで、誰でもプロフェッショナルになれる。はい。អញ្ចឹងគេថាមិនដែរគ្រប់រឿងអីក៏ដោយគឺធ្វើដោយចេញពីចិត្តណាហុងគីនៅឡើយនេះគឺធ្វើដោយចេញពីចិត្តហើយបើសិនជាបន្តធ្វើការខិតខំប្រឹងប្រែងនរណាគេក៏ដោយក៏អាចក្លាយទៅជា professional ឬបានដែរនៅក្នុងអត្ថបទហ្នឹងគឺគាត់មាននិយាយអញ្ចឹងអត់មានតកទៅមួយការបន្តដូរយកគឺដើម្បីក្លាយទៅជា professional ហ្នឹងអត់ អត់ 話してないですよね。はい。ឥឡូវយើងមើលដល់លេខ2理想を追い求め、全力で仕事に取り組むことができなければ、プロフェッショナルとは言えない。កន្លែងហ្នឹងគាត់ចង់ថាមិនដែរ គាត់ចង់ថាអ្នកដែលដេញចាប់ដល់អ្នកដែលដេញចាប់ដល់មតិហ្នឹង តែគាត់ចង់ដេញចាប់ឧត្តមគតិហ្នឹងមិនដែរ អឺសេនសេននេះហ្នឹងឯងគេនិយាយ Zen សេន យក យក គឺហ្នឹង គឺ គឺអស់ពីសមត្ថភាពអស់ពីកម្លាំង100%ហើយ100%の力ណាហើយនៅក្នុងអត្ថន័យនេះ អ្នកដែលដេញចាប់តាមឧត្តមគតិហ្នឹងអាចចាប់យកការងារហ្នឹងអស់ពីកម្លាំងចិត្តអស់ ហើយ ពី នេះគាត់ថាប្រសិនបើណាហើយឥឡូវនៅកន្លែងហ្នឹងគឺគាត់ចង់មានន័យថាមិនដែរហើយដេញតាមក្តីស្រមៃដេញតាមយកឧត្តមគតិរបស់គាត់ហើយក៏ប៉ុន្តែប្រសិនបើគាត់មិនអាចធ្វើការងាររបស់គាត់ឲ្យអស់ពីកម្លាំងចិត្តរបស់គាត់បាននោះទេគឺមិនអាចនិយាយថាជា professional បាននោះទេហើយ仕事に取り組むことができなければプロフェッショナルとは言えないហើយអញ្ចឹងឃើញនៅកន្លែងនេះគឺគាត់និយាយនៅកន្លែង ចំណុចនៅកន្លែងនេះតតាំងពី clear ខាងលើ100%の向き合うことができる人は少ない。その中でも、はい、その中でもហ្នឹងគឺគាត់ចង់សំដៅទៅលើអ្នកដែលស្ថិតនៅក្នុង100%ហ្នឹងឯងហើយអញ្ចឹងនៅកន្លែងនេះគឺគាត់ចង់និយាយថាសម្រាប់អ្នកដែលអាចដេញតាមក្តីសម័យឬក៏ឧត្តមគតិរបស់គាត់នឹងក៏ដោយបើសិនបើมันអាចធ្វើការងាររបស់គាត់ដោយចេញពីកម្លាំងទាំងអស់នោះទេគឺมันអាចនិយាយថាជា professional បាននោះទេអានឹងអត្ថន័យលេខ2ហើយ ហើយ យើងមើលលេខ3仕事で成功して高い給料をもらうことで初めてプロフェッショナルだと認められるនៅកន្លែងហ្នឹងគឺនៅផ្នែកខាងក្រៅមិញខ្ញុំបញ្យល់ហើយយល់បានទេនៅកន្លែងហ្នឹងគឺអត់ចូលនៅក្នុងអត្ថន័យហ្នឹងទេគាត់មិនគិតអញ្ចឹងទេហើយអ្នកបែបហ្នឹងគឺមិនមែនជា professional នោះទេ理想を目指すことはできないだろうហើយអញ្ចឹងសម្រាប់អ្នកបែបហ្នឹងគឺมันអាចដេញតាមជាមួយនឹងឧត្តមគតិរបស់គាត់បាននោះទេហើយプロフェッショナルと呼ばれる人は人から認めてもらえるので自分の仕事が好きになるហើយអានេះគឺផ្ទុយគ្នាវិញឯងអញ្ចឹងអ្នកដែលត្រូវបានគេហៅថាជា professional ដោយសារតែទទួលបានការទទួលស្គាល់ពីអ្នកដទៃអញ្ចឹងហើយធ្វើឲ្យគាត់ចូលចិត្តការងាររបស់គាត់អាហ្នឹងគឺមិនហៅថា professional ទេគឺ professional គឺគាត់ទៅសេនៅខាងលើហើយどうしようもなく好きだはい自分の仕事がはい
គឺទោះបីជាយ៉ាងម៉េចក៏ដោយទោះបីជាកលៈទេសៈណាក៏ដោយគឺគាត់ជាអ្នកដែរចូលចិត្តការងាររបស់គាត់មិនមែនតតែគេទទួលស្គាល់ហើយមិនគាត់ចាប់ផ្ដើមស្រឡាញ់ការងារចូលចិត្តការងាររបស់គាត់ទេហើយអញ្ចឹងសរុបមកចម្លើយដែលត្រឹមត្រូវយើងយកចម្លើយមួយណាដែរ នេះបាំងទេ nhưng có tai văn đi bằng để này hay cứ quạt trong giấy từ không ăn tận nàyแบบนึงnhưng lùm hạt ní cứ bà hai chị trong cho cùng là ăn bay còn là hay mình ăn bay cột អូ tế យ Mister បី ăn bay Mister ăn bay តែអត់3ចាញ់មកនឹង3កន្លះ ពេលប្រឡងបើសិនជាករណីដែលថាជួបលំហាត់ពិបាកបែបហ្នឹងគឺសូមកុំចំណាយពេលជាមួយវាបើសិនជាយើងអានពីជុំហើយនៅតែអត់យល់ទៀតគូសញ្ញាផ្កាយមួយរំលងលំ បក ហាត់ ក្រោ នឹង យ ទុក វិញ តទៅមុខទៀតអត់បកក្រោយ ចាំ អាហ្នឹងសម្រាប់របៀបធ្វើលំហាត់របស់ខ្ញុំណាពេលប្រឡងគឺសម្រាប់ប្រភេទលំហាត់ដែលស្មុគស្មាញគឺខ្ញុំគូសផ្កាយចោលទុកមួយហើយតែពេលដែលយើងគូសផ្កាយម្លងលំហាត់ប្រុងប្រយ័ត្នពេលដែលគូសចម្លើយប្រយ័ត្នយើងម្លងលំហាត់ហើយយើងអត់ម្លងឡើងគូសចម្លើយណាអាហ្នឹងគឺអាចនឹងរើសចម្លើយខុសទាំងអស់អញ្ចឹងយើងម្លងទុកសិនហើយយើងធ្វើលំហាត់បន្តទៀតហើយពេលដែលគូសចម្លើយគឺសូមប្រុងប្រយ័ត្នចាំពេលយើងធ្វើអាផ្សេងចប់អស់ហើយចាំយើងចំណាយពេលមកមើលវាឡើងវិញបើសិនជាយើងចំណាយពេលជាមួយលំហាត់ដែលពិបាកច្រើនជាប់ផុងនៅហ្នឹងគឺប៉ះពាល់ដល់លំហាត់ផ្សេងៗទៀតអញ្ចឹងពេលប្រឡងជាក់ស្ដែងគឺត្រូវប្រើវិធីសាស្ត្រហ្នឹងមិនយើងអាចដោះស្រាយលំហាត់តាន់ពេលវេលាវិញ 先 ចឹង 生 ខ្លួនទៅនេះយកស្គីតេក្រាសៃហើយ 先生ពេលប្រឡងគូសផ្កាយលើกระดาษបានដែរ គូបាននៅក្នុងវិញ្ញាសាក្តារវិញ្ញាសាគូអីសរសេរអីក៏បានដែរហើយក ระดาษសំនួនទេ ក្តារវិញ្ញាសាហើយក្តារសំណួរតែក្តារចម្លើយគឺហាមសរសេរអីប្រទេសប្រែ ហើយ អញ្ចឹងនៅឡើយហ្នឹងគឺយើងចង់សរសេរអីក៏បានដែរកុំខ្លាចឲ្យហ៊ានគូនៅម៉ោងស្ដាប់ម៉ោងវិទ្យាករម៉ោងអំណាចអីគឺយើងអាច note អាចសរសេរចំណាំនៅលើហ្នឹងបានទាំងអស់ ខ្ញុំប្រឡងខ្ញុំអត់ហ៊ានសរសេរណាស់ទេខ្ញុំខ្លាចគេថា អញ្ចឹងអត់អីទេអាចសរសេរបានព្រោះអីពេលប្រឡងគេអត់មានកែនៅលើហ្នឹងទេហើយចម្លើយមិនចាំបាច់គូសនៅលើกระดาษហ្នឹងទេគឺពួកយើងធ្លាប់ប្រឡងហើយជាដឹងហើយដាច់ខាត់ទៅតែសរសេរនៅលើกระดาษចម្លើយបើអត់សរសេរលើกระดาษចម្លើយអត់បានបន្ទុកទេអញ្ចឹងពេលហ្នឹងគឺយើងអាចគូសបានអាចសរសេរអាច note បានធម្មតាហើយអញ្ចឹងនៅកន្លែងហ្នឹងគឺដើម្បីកុំឲ្យយើងភ្លេចគឺយើងអាចគូសសញ្ញាផ្កាយចំណាស់មកថាយើងអត់តន់បានធ្វើលំហាត់ហ្នឹងទេពេលយើងធ្វើចប់ហើយចាំបកក្រោយមកធ្វើលំហាត់ហ្នឹងវិញហើយបើសិនជាថាយើងសល់ម៉ោងខ្លីឥឡូវហេតុអីបានជាខ្ញុំណែនាំឲ្យធ្វើវិធីហ្នឹងបើសិនជាយើងនៅចំណាយពេលច្រើនហើយលំហាត់ផ្សេងស្រាប់តែយើងគិរិឬក៏អត់មានម៉ោងអញ្ចឹងយើងធ្វើអាផ្សេងអត់តាន់ទេគឺយើងគូសចោលហើយតែលំហាត់នេះឧទាហរណ៍ថានៅសល់5នាទីចុងក្រោយក៏ដោយដោយសារតែយើងបានអានវាម្ដងហើយឯងអញ្ចឹងទោះបីជាសល់ពេលខ្លីក៏ដោយយើងមកមើលវាវិញម្ដងទៀតអាចនឹងយើងយល់ជាងមុនឬក៏យើងមានពេលនៅក្នុងការស្វែងរកចម្លើយជាងលំហាត់ថ្មីសុទ្ធ អញ្ចឹងហ្នឹងគឺយើងអាចប្រើប្រាស់វិធីហ្នឹងដើម្បីកុំឲ្យខាតពេលវេលាហើយឥឡូវយើងចូលដល់លំហាត់ទី4មួយទៀតមក មិនចេះសុំសួរពាក្យសិនទេ អស់ហើយ ហ្គេនតែន និយាយតែហ្នឹងគឺជាចំណុចដើមណាហើយចំណុចដើមនៃគេហៅថា professional ហ្នឹងហើយអញ្ចឹងអាចចំណុចគោលចំណុចដើមនៃគេហៅថា professional ហ្នឹងគឺអ្នកដែលចូលចិត្តការងាររបស់ខ្លួនឯងទោះបីជាស្ថិតនៅក្នុងកលៈទេសៈទេកលៈទេសៈណាក៏ដោយហើយហ្នឹងក៏ចង់សម្ដៅទៅលើអត្ថន័យបែបហ្នឹងហើយអ៊ីដេ ពា ស ក្យ កា ដូឈូម៉ូណាគឺអនទេ ដូឈូម៉ូណាគឺនោះមិនដឹងថាមិនថានៅក្នុងកលៈទេសៈបែបណាហើយអត្ថន័យរបស់វាអាចប្រែប្រួលទៅតាមឃ្លាដែលយើងប្រើប្រាស់ហើយអត់មានជំរឿសហើយក៏ប្រើនៅក្នុងអត្ថន័យបែបហ្នឹងបានដែរ他に大丈夫ですか認めនឹងទទួល មីតូ ស្គា មេ ល់ រឺនឹងទទួលស្គាល់ណាហើយកន្លែងហ្នឹងពាក្យពីរដែលអាចងាយនឹងច្រឡំគ្នាខ្ញុំភ្លេចប្រាប់ហើយមានពាក្យម៉ូតូមេរឺហើយនឹងមីតូមេរឺពាក្យពីរហ្នឹងបែងចែកទាំងអស់គ្នាដាច់អត់ម៉ូតូមេរឺបកប្រែថាម៉េចដែរទៀមទាណាហើយដល់ពេលមីតូមេរឺហ្នឹងគឺទទួលស្គាល់ហើយទទួលស្គាល់កំហុសទទួលស្គាល់អីក៏គេប្រើបែបហ្នឹងដែរហើយជីបឺណូមីសូហើយមីតូមេតេក្រាសៃសូមទទួលស្គាល់កំហុសរបស់ខ្លួនឯងហើយដល់ពេលម៉ូតូមេរឺហ្នឹងគឺយើងទៀមទីអីមួយហើយនៅក្នុងនេះអញ្ចឹងហើយមានពាក្យផ្សេងទៀតអត់ទាន់អាចសួរបញ្ជាក់បានហើយបាត់មានទេសូមឲ្យពួកយើងចូលដល់លំហាត់លេខ4ចូលមើលជាមួយគ្នាមកយើងមើលនៅចំណងជើងខាងលើ テニス部の部屋に行くと
机に先輩からのメモが置いてあった อันนี้คือประโยชน์เนาะហើយគឺជាមេម៉ូกระดาษដែលគេសរសេរទុកនៅកន្លែងហ្នឹងណាឥឡូវសូមឲ្យមនសានជួយអានはいពីរね。បន្ទាត់ខាងលើមកនេះ来月の歌集の予定ですが、スケジュール通りで問題ないと思います。いろいろ計画してくれてあります。ありがとう。ហើយありがとうございますតទៅទៀតចូលដល់កថាខណ្ឌបន្ទាប់ទៀតសូមឲ្យមីងលីសានជួយអាន3បន្ទាត់ហ្នឹងមក はい。学習、合宿所はい合宿学習所までの移動ですが、あと漢字さえ読めない。移動ですが小金先生小金小金先生から予算も限られて限られているので、ので大型大型バス1台で行く予定だと言われました。後で私からみんなに荷物はできるだけ少なくするように連連絡するつもりです。はい。バスで運べない荷物は運べない荷物はできるだけ早く数量をチェックして考えてください。教えて教えてください。先にまとめて送ろうと思います。はいありがとうございますនៅខាងលើនេះគឺអានថាអារៃសានណាហើយគាត់ផ្ញើទៅអារៃសានដល់ពេលអ្នកផ្ញើនេះគឺខូតូហើយខូតូហើយឥឡូវសូមឲ្យពួកយើងមើលសំណួរហើយនឹងស្វែងរកចម្លើយបន្តមកទៀតចាំយើងមើលជាមួយគ្នានៅនេះក៏មានពាក្យ kanji មួយចំនួនយើងពិបាកដែរអញ្ចឹងសូមមើលសំណួរហើយរកចម្លើយបន្តមកទៀតចាំយើងផ្ទៀងផ្ទាត់ជាមួយគ្នាលំហាត់នេះអត់សូវពិបាកទេប្រហែលជាអិនយ៉ងរកចម្លើយឃើញទេ Yo lịch phí Yes លេខ3អញ្ចឹង លេខ3មានលេខ3មានលេខ2ហើយ លេខ3ដែរសំសៃ ហើយតោះឥឡូវយើងមើលសំណួរទាំងអស់គ្នាមកពេលប្រឡងយើងได้ចាប់អារម្មណ៍នេះពេលដែលគេមានដាក់អក្សរជឿនេះហើយគឺមានន័យថានៅខាងក្រោមគឺគេនឹងមានបញ្យលអត្ថន័យពាក្យហ្នឹងអញ្ចឹងបើសិនយើងអត់យល់អត្ថន័យពាក្យហ្នឹងគឺយើងអាចមកមើលខាងក្រោមថាតើគេបញ្យលមានអត្ថន័យបែបណាពេលយើងយល់ពាក្យហ្នឹងហើយគឺអាចជំនួយនៅក្នុងការអានអត្ថបទដែរហើយឥឡូវយើងមើលសំណួរទាំងអស់គ្នាこのメモを読んで新井さんがしなければならないことは何かនៅពេលដែលធ្វើការអានមេម៉ូនឹងហើយ
តើរឿងអីគេដែលអារ័យសានត្រូវតែធ្វើជាចាំបាច់ហើយអញ្ចឹងប្រធានបទនៅក្នុងហ្នឹងគឺមានអារ័យសានអញ្ចឹងអ្នកសរសេរអត្ថបទនេះគឺនៅខាងក្រោម goto ហើយនឹងអ្នកដែលទទួលបាន memo ហ្នឹងអ្នកដែលអាន memo ហ្នឹងគឺជាអារ័យសានអញ្ចឹងសំណួរគេសួរថាអារ័យសាននេះបន្ទាប់ពីអានហើយតើគាត់ត្រូវធ្វើអីគេជាដាច់ខាតណាហើយមិញគ្នាយើងមានយកលេខ2ហើយនឹងយកលេខ3ណាហើយ ច្រឡំហើយច្រឡំ ច្រឡំណាហើយ ច្រឡំហើយ អញ្ចឹងនៅកន្លែងហ្នឹងគឺយើងបែងចែកប្រធានហើយនឹងអ្នកធ្វើអំពើអ្នករងអំពើផងនៅកន្លែងហ្នឹងបើសិនជាអត់បែងចែកកន្លែងហ្នឹងឲ្យច្បាស់នឹងអាចរើសចម្លើយខុសទៅតាមហ្នឹងដែរអញ្ចឹងសូមប្រុងប្រយ័ត្នដល់គ្នាហើយឥឡូវយើងមើលដល់គ្នាមកក៏តារៃសានអ្នកទទួលណាហើយ来月の合宿の予定ですが、スケジュール通りで問題ないと思います。はいในនេះអានថាដូរីណាទៅតាមគម្រោងទៅតាមកាលវិភាគហើយអញ្ចឹងតកតងជាមួយនឹងការជួបជុំគ្នានៅខែក្រោយហ្នឹងណាគម្រោងជួបជុំគ្នានៅខែក្រោយហ្នឹងណាខ្ញុំគិតថាធ្វើទៅតាម schedule ធ្វើទៅតាមកាលវិភាគដែលយើងបានកំណត់អត់មានបញ្ហាអីទេហើយいろいろ計画してくれてありがとうはい計画មានន័យថាម៉េចដែរ ផែន គ ការ ម្រោងការ គម្រោងការនេះនេះហើយចឹងគាត់ថាសូមអរគុណសម្រាប់ការរៀបចំគម្រោងផ្សេងនេះកាសិគឺយោហើយកន្លែងនេះមិនមែនអានថាឆូទេមុននឹងខ្ញុំច្រឡំអានថាឆូកន្លែងហ្នឹងអានថាយោហ្នឹងហើយគឺទីកន្លែងដែលយើងទៅស្នាក់នៅជុំគ្នាហ្នឹង合宿場までの移動ですが、小金先生から予算も限られているので、大型バス1台で行く予定だと言われました。តើតើជាមួយនឹងការធ្វើដំណើរទៅដល់កន្លែងស្នាក់នៅជុំគ្នាហ្នឹងណាដោយសារតែអឺយកសានហើយថ្លៃចំណាយហ្នឹងគឺត្រូវមានកំណត់ពីខាងកូកានីសេនសេអញ្ចឹងហើយគាត់បានប្រាប់ថាគម្រោងទៅដោយជិះឡានក្រុងធំមួយហើយអូកាតាបាសឺហ្នឹងគឺសំដៅទៅលើឡានខ្នាតធំហើយ後で私からみんなに荷物はできるだけ少なくするように連絡するつもりです。はい私នៅឡើយនេះគឺសំដៅទៅលើអ្នកគេដែរ ជើអ្នក អ្នក ដែល សរសេរឬក៏អ្នកទទួលដែរ អ្នកសរសេរ អ្នកសរសេរណាហើយគឺ goto ហើយ goto さんですねហើយហើយអញ្ចឹងនៅកន្លែងនេះគាត់ថានៅពេលក្រោយគឺគាត់នឹងធ្វើការតំណែងទៅកាន់អ្នកទាំងអស់គ្នាប្រាប់ថាអេវ៉ាន់ហ្នឹងគឺសូមព្យាយាមយកទៅឲ្យបានបន្តិចតាមដែលអាចធ្វើបានណាហើយតទៀតバスで運べない荷物はできるだけ早く数量をチェックして教えてくださいសម្រាប់អីវ៉ាន់ដែលអត់អាចដាក់ទៅតាមឡានក្រុងបានណាគឺសូមធ្វើការពិនិត្យចំនួនឲ្យបានលឿនតាមដែលអាចធ្វើបានហើយសូមប្រាប់ខ្ញុំ先にまとめて送ろうと思いますはいតើឡើយនេះនៅណាគឺជាអ្នកធ្វើដែរតើទៅមួយនឹងពិនិត្យអីវ៉ាន់ហើយធ្វើការប្រាប់ទៅនឹង อะไรสัน អារៃ អា សា រៃ ន សាននេះស្នេះហើយ អារៃសាន អញ្ចឹងនៅកន្លែងហ្នឹងគឺបើសិនជាយើងយល់មក clear ហ្នឹងគឺអាចរកចម្លើយឃើញបាត់ហើយរឿងដែលគាត់ត្រូវធ្វើបន្ទាប់ពីយើងអានពីគាត់អាន memo ហ្នឹងគឺគាត់ត្រូវធ្វើការឆែកជាមួយនឹងចំនួនអីវ៉ាន់ដែលអាចដាក់តាមឡានក្រុងបានណាហើយប្រាប់ទៅកាន់ Goto សានហ្នឹងនេះហើយឥឡូវយើងងាកមកមើលចម្លើយរបស់យើងវិញមិញគ្នាយើងពិចារណាយកលេខ3ណាហើយលេខ1គឺថា O 型バスの数を変更するហើយមាននិយាយអត់តកតងនៅកន្លែងហ្នឹងផ្លាស់ប្ដូរជាមួយនឹងចំនួនឡានក្រុងធំហ្នឹងហើយ អត់ អត់មានទេណាហើយគឺពួកគាត់គម្រោងទៅដែលជាឡានក្រុងចំនួនបានដែរ មកគ្រឿង ហើយអញ្ចឹងលេខ1អត់ត្រូវទេអត់មានពាក់ព័ន្ធមួយការផ្លាស់ប្ដូរចំនួនឡានក្រុងទេ部員に荷物を少なくするように連絡するហើយធ្វើការតាក់ទងទៅកាន់សមាជិកក្លឹបឲ្យយកអីវ៉ាន់ទៅតិចអ្នកដែលទំនាក់ទំនងគឺជាអ្នកគេដែរ โอโตซัง ហើយគឺゴトさんですね。新井さんすることではないですね。នៅកន្លែងនេះគឺមានពាក្យថា私គឺគាត់អ្នកដែលផ្សេងនេះគឺជាអ្នកធ្វើអញ្ចឹងលេខ2ក៏អត់ត្រូវដែរ送る荷物がどれだけあるかを確認するはいនៅខាងលើគឺគេដាក់ថាバスで運べない荷物ហើយអេវ៉ាន់ដែលមិនអាចដឹកជញ្ជូនតាមឡានក្រុងបានតែនៅកន្លែងនេះគឺគាត់ទៅសេថាអូគូឬបាសនៅកន្លែងហ្នឹងគឺអត្ថន័យដូចគ្នាអត់ដោយសារតែអេវ៉ាន់ដែលអាចដាក់តាមឡានក្រុងបានគឺគាត់យកទៅធ្វើអីគេដែរ 送る ញ៉ា ហើយគឺគាត់ផ្ញើនេះហើយអញ្ចឹងនៅកន្លែងហ្នឹងអូគូឬនីម៉ូតហ្នឹងគឺសំដៅទៅលើបាសដេហាកូបេណៃនីម៉ូតហ្នឹងឯងហើយដូរេដាគេអារកោកាគឺនីនស្រឹធ្វើការបញ្ជាក់ថាតើអីវ៉ាន់ដែលត្រូវដាក់ផ្ញើហ្នឹងគឺមានចំនួនប្រហែលជាប៉ុន្មានហើយ ដូរគេ អញ្ចឹងលេខ3ប្រហែលជាអាចត្រូវណាលេខ4大きな荷物を合宿場に送るហើយធ្វើការផ្ញើអីវ៉ាន់ធំៗទៅកន្លែង
ថានៅជុំគ្នាហើយនៅឡើយនេះគឺគេអត់តន់បានឲ្យធ្វើនោះទេតែបងឡើយគឺគាត់ទៅ check ជាមួយនឹងចំនួនសិនហើយបន្តមកទៀតបានកោទោសានឹងគាត់ជាអ្នកផ្ញើទៅហើយជាងសរុបមកចម្លើយដែលត្រឹមត្រូវគឺ បាទ 3番ですね。はい。ならに N3 らしい問題ですね。はい。難しい問題、簡単な問題ね。មានន័យណាអត់តន់ពីអាចធ្វើការសួរបញ្ជាក់បាន大丈夫ですか大丈夫ね。はい。យើងនៅសល់ពេលប្រហែលជា20នាទីជាងទៀតប្រហែលយើងអាចកែលំហាត់បានមួយអីទៀតហើយក្នុង1ម៉ោងយើងបានតែ5លំហាត់ទេតែខ្លីតែជាក់ស្ដែងពេលប្រឡងគឺយើងត្រូវធ្វើ8លំហាត់នៅក្នុងរយៈពេល1ម៉ោងជាងហើយឥឡូវយើងចូលដល់សប្តាហ៍ទី5ថ្ងៃទី2គឺជាប្រភេទលំហាត់ខ្លីដដែលទេយើងសូមឲ្យពួកយើងមើលជាមួយគ្នាតិចមកですねសូមឲ្យគ្នាយើងអានម្នាក់មកត្រឹមស្កាអារីម៉ាសេនសូមឲ្យនុនសានអាចអានបានទេ連覇があまり良くないかな。先生。はい、お願いします。じゃあ、犬をははい。犬を、犬を飼い、来年飼い始めて、先生。飼い始めて。飼い始めて3ヶ月経ちますが、困って困っていることがあります。それは、散歩中に数突然千犬が、多か先生。動か。はい。なくなってしまうことです。そうなると、引っ張っても、引っ張っても、お菓子を見せても、それ以上はその感じです、先生。それ以上は歩いて歩いてくれずだいて帰るしかありません。帰るしかありません。散歩のあんたの場合ね。はい。ありがとうございます。はい。ですね。次は、その今、ラーさんお願いします。はい。散歩の時間が先生はそう長い先生長すぎて、長すぎて。はい。長すぎて疲れてしまうのかと思う。短くて見たのですが、同じです。以前、以前、散歩の道を変変えたところ、車が多くて危ないので、抱いて変えたことがありました。今考えると、その時からこの習慣がついたような気がします。もしかしたら、抱いて欲しくて、そうしているのかもしれません。はい。難しいなみたいな。はい。អ្នកដែលអត់ទាន់សមជាមួយការអានសូមរៀនជឿការអានឲ្យបានច្រើនណាហើយតោះនៅឡើយនេះគឺមានតែ6បន្ទាត់ទេនៅក្នុងលំហាត់នេះក៏ប៉ុន្តែគឺសំណួរខុសពីសំណួរដែលយើងរៀននៅលំហាត់មុនណាឥឡូវសូមទុកពេល2នាទីឲ្យគ្នាយើងដើម្បីធ្វើការអានសំណួរហើយស្វែងរកចម្លើយបន្តមកទៀតចាំយើងផ្ទៀងផ្ទាត់ទៅជាមួយគ្នា
ពួកយើងរកចម្លើយឃើញទៅ答え見つけましたか នៅ នៅ ហ្នឹងអាចខ្ញុំឃើញពីរសេ ឃើញពីរចម្លើយមានយកតែមួយបានហើយ នេះបាងមួយយងបាងមួយ តែអត់ដឹងច្បាស់ ចឹងខ្ញុំយកសានបាំងសេ នៅមានអ្នកឃើញពីរនេះអីយកឥឡូវមានអ្នកយកសានហើយ តាំងបាន តាំងបាន នៅអ៊ីឈីបាំង នៅអ៊ីជីបបានហើយតោះមានអ្នកច្បាស់ថាអូដឹងតែនេះត្រូវ 100% ហើយយកមួយណាដែរមានអត់រកករណីតោះឥឡូវយើងមើលអត្ថបទទាំងអស់គ្នាសំណួរនៅកន្លែងនេះគឺតើតើយើងដឹងតើពាក្យ sonotoki ហ្នឹងគឺគេចង់សំដៅទៅលើអីគេណាហើយអញ្ចឹងនៅក្នុងសំណួរគឺថា sonotoki to aru ga itsuka ហើយនៅក្នុងអត្ថបទហ្នឹងគឺមានពាក្យថា sonotoki តើ sonotoki ហ្នឹងគឺសំដៅទៅលើពេលណាដែរសំណួរគេចង់សួរបែបហ្នឹងណាហើយឥឡូវយើងមើលទាំងអស់គ្នាមកគឺថា犬を飼い始めて3ヶ月経ちますが困っていることがあります。はいបន្ទាប់ពីខ្ញុំចាប់ផ្ដើមធ្វើការចិញ្ចឹមឆ្កែមកកន្លងហួសទៅអស់រយៈពេល3ខែក៏ប៉ុន្តែខ្ញុំកំពុងតែមានបញ្ហាណាហើយそれは散歩中に突然犬が動かなくなってしまうことです。はいそれはបញ្ហានោះគឺកំឡុងពេលដែលកំពុងតែដើរលេងហ្នឹងសត្វតែភ្លាមៗហ្នឹងគឺឆ្កែវាលែងកម្រើកវាលែងធ្វើចលនាហើយそうなると引っ張ってもお菓子を見せてもそれ以上は歩いてくれず抱いて帰るしかありません。はいអញ្ចឹងនៅពេលដែលវាលែងកម្រើកលែងដើរទៅទោះបីជាទាញវាក៏ដោយទោះបីជាបង្ហាញនំក៏ដោយគឺវាអត់ដើរទៀតទេអញ្ចឹងហើយគឺមានតែអីគេដែរ អោបត្រឡ ហើយ ប់ គឺ មក មាន វិញ តែអោបវាត្រឡប់មកផ្ទះវិញហើយចាំមានឲ្យលើកពរវាត្រឡប់មកផ្ទះវិញណាហើយ散歩の時間が長すぎて疲れてしまうのかと思い、短くしてみたのですが、同じです。はい យើងដំបូងឡើយគឺគាត់គិតថាមិនដែលប្រហែលជាឆ្កែហ្នឹងគឺវាអស់កម្លាំងហើយវាហត់ហើយដោយសារតែម៉ោងដើរលេងហ្នឹងគឺវែងពេកអញ្ចឹងគាត់ក៏បានសាកល្បងកាត់បន្ថយម៉ោងឲ្យខ្លីក៏ប៉ុន្តែនៅតែដូចគ្នាដដែលនៅតែដូចគ្នាដដែលហ្នឹងគឺចង់សំដៅទៅលើស្ថានភាពមិនដែរ វានៅតែអត់ នៅតែ ដើ ដើរ រ រួច ហើយ ទៀត វានៅតែអត់ដើរនៅតែធ្វើដូចនៅពីមុនដដែលអត់មានអីប្រែប្រួលនោះទេហើយ 以前、はい。以前、カービモンね、あったね、バビー。以前、散歩の道を変えたところ、車が多くて危ないので、抱いて変えたことがありました。はい。ถ้าកាលពីមុននៅពេលដែលគាត់បានធ្វើការផ្លាស់ប្ដូរផ្លូវដើរលេងហ្នឹងណាដោយសារតែមានឡានច្រើនពេកអញ្ចឹងហើយគាត់គិតថាគ្រោះថ្នាក់អញ្ចឹងហើយគាត់ធ្លាប់បានធ្វើការអោបវាត្រឡប់មកផ្ទះ今考えるとその時からこの習慣がついたような気がします。はいអញ្ចឹងគាត់ថាឥឡូវបើសិនជាគិតមើលទៅគាត់មានអារម្មណ៍ថាប្រហែលជាឆ្កែហ្នឹងវាចាប់ផ្ដើមទម្លាប់តាំងពីពេលហ្នឹងមកអញ្ចឹងទម្លាប់តាំងពីពេលហ្នឹងមកតាំងពីពេលណាដែរ ពី ពេល ពី ដែល ពេល ពេលផ្លាស់ប្ដូរផ្លូវ ដូរផ្លូវទេ ដូ ហើ រ យ ផ្លូ ពេល វ ដែល ដើរ ដូរផ្លូវដើរលេងですねはい ហើយ もしかしたら抱いて欲しくてそうしているのもかもしれませんはいもしかしたらគឺសេតរបស់ជាមួយនឹង ណា かも ម៉ូ しれ ស៊ី ない រេ で ម៉ា すねហើយអញ្ចឹងគឺថាប្រហែលជាដោយសារតែវាចង់ឲ្យអោបវាហើយបានជាវាធ្វើអញ្ចឹងណាហើយអញ្ចឹងនៅកន្លែងហ្នឹងគឺយើងអាចដឹងចម្លើយបានណានៅពេលដែលនិយាយបញ្យលនៅ clear នៅកន្លែងហ្នឹងមកហើយ
Sonotoki នេះគឺសំដៅទៅលើពេលដែរ Sampo no michi o kaeta tokoro នេះនេះគឺនៅពេលដែលគាត់ធ្វើការផ្លាស់ប្ដូរម៉ោងផ្លាស់ប្ដូរផ្លូវដើរលេងរបស់សត្វឆ្កែចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយមួយដែរ លេខ 3 3 ហើយ តាម ចឹង បា ចម្លើយ ង ដែលត្រឹមត្រូវគឺ3បងនេះនេះ Sampo no michi o kaeta toki អញ្ចឹងនៅកន្លែងនេះគឺដំបូងឡើយគឺគាត់ធ្វើសកម្មភាពនឹងអញ្ចឹងហើយបានជាឆ្កែហ្នឹងវាចាប់ផ្ដើមទម្លាប់ទៅអញ្ចឹងអាហ្នឹងគឺអារម្មណ៍គិតរបស់គាត់នៅក្នុងអត្ថបទនេះហើយមិញមានគ្នាយើងគិតថាលេខ2 Sampo no jikan o mijikaku shita toki អត់មាននិយាយទេពេលដែលគាត់ធ្វើម៉ោងដើរលេងឲ្យខ្លីហ្នឹងអត់មានតាក់ទងមួយឡើយដឹងទេដៃទេ hoshi toki នៅពេលដែលវាចង់ឲ្យអញ្ចឹងអាទម្លាប់ហ្នឹងគឺកើតឡើងនៅពេលដែលគាត់ធ្វើការផ្លាស់ប្ដូរផ្លូវដើរលេងអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺសពបងនេះស្អីមានលេខណាអត់តទៅក៏អត់ច្បាស់អាចសួរបញ្ជាក់បាន តែ Moscat Stara ហ្នឹង មូ ប ស្ ក កា ម្ដ សារៈ ង នឹងអត់មានអត្ថន័យទេបកប្រែថា តោះ ប្រ មានតែ ហា ន័ រ យ សេត ប្រ តូ ហែល ជាមួយនឹង Kamoshirenai ហើយ ហើយありがとうございます ហើយ 先生以前 អ៊ីហ្សែនកាលពីមុនដែរហើយអ៊ីហ្សែនហ្នឹងគឺមានតែនតែ សេកន្លែងហ៊ីបាត់តេហ្នឹងទាញ ហ៊ីប៉ាតេទីហើយមិនបាត់ទេណាហ៊ីប៉ាតេ ហ៊ី ហ៊ី បាត់ ប៉ារឹណាអត្ថន័យពាក្យដើមរបស់វាមកពីពាក្យ Hipparimas ទាញ ហ៊ី ខ្សែទាញអីហ្នឹងគឺគេប្រើជួយនឹងពាក្យហ្នឹងដែរ Hippare ខ្ញុំសេពកបាត់ហើយកុំមែនថាស្អី他にありますか先生抱いて抱いてអោបហើយ ちょだく ដាគីម៉ាស់នឹងមកពីពាក្យដៃដាក់មកពីពាក្យដាគីម៉ាស់នឹងអីដៃទេបំបែកទៅជាទម្រង់តេខេហើយអញ្ចឹងដាគីម៉ាស់យើងបែកទៅជាដៃតេ抱いてដៃតេくださいកកែឬអាវក្រសោបហើយក៏ពាក្យនឹងដូចគ្នាដែរហើយពាក្យដើមរបស់វាមកពីពាក្យដាគីម៉ាស់បំបែកទៅជាតេខេទៅជាដៃតេ大丈夫ですかはい ឥឡូវយើងនៅសល់ពេលប្រហែលជា10នាទីសុំកែមួយលំហាត់ទៀតណាមួយលំហាត់ទៀតនេះគឺសុំកែទៅជាមួយគ្នាតែម្ដងទៅហើយអញ្ចឹងនៅក្នុងប្រភេទអត្ថបទហ្នឹងគឺដូចគ្នាជាមួយនៅលំហាត់ដែលយើងជួបមុនអញ្ចឹងこれは日本語学校から学生に届いたメールであるខ្ញុំសូមអានទៅឲ្យបន្តមកទៀតខ្ញុំទុកពេលឲ្យពួកយើងរកចម្លើយទៅជាមួយគ្នាឥឡូវយើងមើលនៅឡើយនេះគឺមានអតេសាគិខេងមេហើយនិងសូស៊ីននីជីជីហើយនៅឡើយនេះគឺដូចគ្នាអញ្ចឹងគឺចំណងជើងអ៊ីមែលដែលយើងផ្ញើទៅហើយនឹងការបរិច្ឆេទអញ្ចឹងយើងមើលតើអស់គ្នាមកគេថារៃណេសូស្គយោស្ឬកាក់សេណូមីណាសានជូនចំពោះសិស្សដែលនឹងបញ្ចប់ការសិក្សានៅឆ្នាំក្រោយ今学校では皆さんの卒業アルバムを作っていますឥឡូវហ្នឹងនៅសាលាកំពុងតែបង្កើតជាអាល់ប៊ុមរូបថតបញ្ចប់ការសិក្សារបស់អ្នកទាំងអស់គ្នាឬបានមួយហ្នឹងគឺសំដៅទៅលើអាល់ប៊ុមរូបថតហើយそこで皆さんから遠足や花見など学校のイベントで撮った思い出の写真を募集しますそこでយើងជួបទៀតហើយមានន័យថាម៉េចដែរដូច្នេះ ដូចថាដូច ដូច្នេះ នេះ ហើយដូច្នេះហើយសាលាកំពុងតែជ្រើសរើសរូបថតរបស់អ្នកទាំងអស់គ្នាដូចជារូបថតទៅដើរលេងរូបថតទៅមើលផ្កានិងរូបថតអនុស្សាវរីយ៍ដែលបានថតនៅក្នុងកម្មវិធីផ្សេងៗនៅក្នុងសាលាហ្នឹងហើយបោះឈឺស៊ីម៉ាស់នឹងឡើយនេះគឺជ្រើសរូបថតយកមកប្រើប្រាស់នៅក្នុងអាល់ប៊ុមនេះហើយ卒業アルバムに載せてほしい写真があればメールで送ってくださいបើសិនជាមានរូបថតដែលចង់ឲ្យដាក់នៅលើអាល់ប៊ុមបញ្ចប់ការសិក្សាហ្នឹងគឺសូមជួយការផ្ញើមកតាមអ៊ីមែលមក1人3枚までですនៅក្នុងម្នាក់គឺអាចផ្ញើបានដល់3សន្លឹកហើយその中からいいものをこちらで選びますហើយអញ្ចឹងខ្ញុំនឹងធ្វើការជ្រើសរើសយករបស់ដែលល្អនៅក្នុងហ្នឹងហើយその中からいいものをこちらで選びますអញ្ចឹងនៅក្នុងចំណោម3សន្លឹកហ្នឹងមិនមែនយកទាំង3ទេគាត់នឹងរើសយកអាមួយណាដែលគាត់គិតថាល្អどんな写真でもいいですが学生が写っているものに限りますはいរូបថតបែបណាក៏បានដែរក៏ប៉ុន្តែចាំបាច់ត្រូវតែជារូបថតដែលមានរូបកូនសិស្សនៅក្នុងនឹងដែលមានថតរូបកូនសិស្សនៅក្នុងនឹងហើយまた
アルバムに載せるコメントに使いたいので、できればその時の気持ちを短く書いて送ってくれると嬉しいです。ម្យ៉ាងវិញទៀតដោយសារតែចង់ប្រើប្រាស់ comment ដើម្បីដាក់នៅលើអាល់ប៊ុមនឹងផងដែរបើសិនជាអាចសូមជួយសរសេរពីអារម្មណ៍នៅពេលនោះខ្លីៗហើយផ្ញើមកជាមួយគ្នាផងពាក្យថាបើសិនជាអាចមិនមែនជារឿងដាច់ខាតនោះទេហើយបើសិនជាអាចសូមជួយសរសេរそういう意味ですねでは皆さんからの写真を楽しみにしています一番日本語学校事務局高橋はいខ្ញុំអានទៅមកត្រួសឲ្យបកប្រែទៅ ឥឡូវជាពេលវេលាពួកយើងអានសំណួរឲ្យស្វែងរកចម្លើយវិញខ្ញុំទុកពេលឲ្យគ្នាយើង2នាទីសូមស្វែងរកចម្លើយដល់គ្នាហើយចាប់យើងមើលទៅជាមួយគ្នាមានអ្នករកចម្លើយឃើញដូចគ្នាយើង តែខ្ញុំយកលេខ2 លេខ Nhớ 2 lịch môi. លេខ 1ដែរ ខ្ញុំយកលេខ ខ្ញុំលេខ2 ខ្ញុំចេះខំបកប្រែឲ្យនឹងឈឺកអីណាអត់តន់យល់ទេយើង តែខ្ញុំយកលេខ4 យកលេខ 4 ហើយ ខ្ញុំមានលេខ1មានលេខ4តែ 私用1番 ជាបានអាយ៉ាខ្ញុំចេះគិតតែលំហាត់ស្រួលតែគ្នាយើងតែជាពិបាកវិញទេ ស្រួលសម្រាប់先生 អត់ទេគិតថាស្រួលសម្រាប់ពួកយើងណាតោះឥឡូវអ្នកសុំអ្នកច្បាស់លាស់មួយមើល ខ្ញុំច្បាស់លេខ2សិនតែ ច្បាស់លេខ 2ច្បាស់ខុសឬក៏ច្បាស់ត្រូវ ច្បាស់ត្រូវ អូខេឥឡូវមើលជាមួយគ្នាតែចម្លើយនេះមិនមែនលេខ 2 ឥឡូវសំណួរគេសួរថាតាមរយៈអ៊ីមែលហ្នឹងតើយើងអាចដឹងរឿងអីគេហើយឥឡូវយើងមើលតើអស់គ្នាមកលេខ 1卒業式で撮った写真を送ることができるហើយអាចធ្វើការផ្ញើរូបថតដែលបានថតនៅក្នុងកម្មវិធីបញ្ចប់ការសិក្សាពួកគាត់បានបញ្ចប់ការសិក្សាហើយនៅ នៅសិ នៅក្នុងនេះគឺគេដាក់ពេលណាដែរ នៅ រៃ បែ នៅ រណែន នេះ បែរណែន អញ្ចឹងមានរូបថតដែលបានថតនៅក្នុងកម្មវិធីបញ្ចប់ការសិក្សាដែរ នៅ ណៃですよねはい送る写真には必ず感想を書かなければなりません感想គឺស្មើគ្នាជាមួយនឹង comment ហើយចំណាប់អារម្មណ៍ណាហើយមិញខ្ញុំបញ្យល់នៅកន្លែង clear ហ្នឹងមានចាប់អារម្មណ៍អត់គឺមានពាក្យអីគេដែរ Deki ឌីគីរេបា Deki ដែរបាត់មានន័យថាម៉េចដែរ បើសិនជាអាច បើសិនជាអាចអញ្ចឹងពេលថាបើសិនជាអាចគឺដាច់ខាតត្រូវតែធ្វើអត់ អត់ はいអញ្ចឹងនៅក្នុងប្រយោគនេះគឺ必ず感想を書かなければならないអញ្ចឹងត្រូវអត់ ត្រូវ ត្រូវ អត់ត្រូវទេ ឥឡូវនៅខាងលើនេះアルバムに載せるコメントに使いたいので
できればその時の気持ちを短く書いて送ってくれると嬉しいです。はい បើសិនជាអាចណាសូមជួយសរសេរជាមួយនឹងអារម្មណ៍នៅពេលនោះខ្លីៗហើយផ្ញើមកទៅគឺខ្ញុំនឹងមានអារម្មណ៍រីករាយមានន័យថាជួយសរសេរឲ្យមកគឺកាន់តែល្អចង់សម្ដៅទៅលើអត្ថន័យបែបហ្នឹងអញ្ចឹងពាក្យថាបើសិនជាអាចគឺមិនមែនជាសកម្មភាពថាដាច់ខាតត្រូវតែធ្វើនោះទេបើសិនជាអាចជួយសរសេរមកតែបើសិនជាពិបាកមិនបាច់សរសេរក៏បានដែរ so យើងមានតែស្អី Dùng bằng ở trong trường. តែនៅក្នុងលេខ2គឺដាក់ថាដាច់ខាតត្រូវតែសរសេរអញ្ចឹងហើយគឺអត់ត្រូវនោះទេហើយ Dùng bằng ở លេខ3送られてきた写真から先生がいいものを3枚選ぶហើយអញ្ចឹងគ្រូនឹងធ្វើការជ្រើសរើសយករូបថតចំនួន3សន្លឹកនៅក្នុងរូបថតដែលបានផ្ញើមករូបថតដែលសិស្សផ្ញើមកម្នាក់បានត្រឹមប៉ុន្មានដែរ Bây bây giờ giờ là 3 bây សន្លឹ giờ ក là អញ្ចឹងគឺគាត់នឹងធ្វើការជ្រើសរើសនៅក្នុងរូបហ្នឹង giờ តែ tôi អត់ ngồi ដឹងថារើសយកប្រមាណសន្លឹកនោះទេហើយ e mono kochira de erabimasu ហើយអញ្ចឹងនៅកន្លែងហ្នឹងគឺអត់ត្រូវនោះទេហើយ ចឹងនៅសល់តែលេខ4មួយទេយើងមើលទាំងអស់គ្នាមក送る写真には学生が写っていなければならないはいនៅកន្លែងណាដែរមានទៅសេ nơi cái này 学生が写っているもの những に học sinhが吸っているモノに限りますはい限りますហ្នឹងគឺសម្រាប់តែអីមួយសម្រាប់តែអីមួយណាហើយអញ្ចឹងគឺសម្រាប់តែរូបថតដែលមានជាប់រូបសោះតែប៉ុណ្ណោះហើយអញ្ចឹងនៅកន្លែងហ្នឹងគឺចម្លើយដែលត្រឹមត្រូវគឺ 4番 ខ្ញុំ dùng បាន bằng នេះស្នេះហើយអញ្ចឹងឃើញដូចខ្ញុំបញ្យល់មុនហ្នឹងឯងនៅខាងលើគឺគេប្រើពាក្យផ្សេងនៅក្នុងប្រយោគចម្លើយគឺគេប្រើពាក្យផ្សេងអញ្ចឹងតើតែយើងចេះបែងចែកចេះចំណាំជាមួយនឹង clear ទាំងអស់ហ្នឹងហើយអញ្ចឹងឧទាហរណ៍ដូចពាក្យ cancel ខាងលើគឺគេសេពាក្យ commento ដល់ពេលនៅខាងលើនេះគេប្រើទម្រង់ nani nani ni kagirimasu តែប៉ុណ្ណោះហើយសម្រាប់តែនឹងប៉ុណ្ណោះនៅខាងក្រោមគេប្រើជាមួយនឹងទម្រង់ Nakereba naranai អត្ថន័យរបស់វាដូចគ្នាក៏តែពាក្យប្រើពាក្យសរសេរគឺផ្សេងគ្នាអញ្ចឹងតើតែយើងចាំនៅក្នុងអត្ថន័យបែបហ្នឹងដែរはいだここまで大丈夫ですかមិនដែរលំហាត់ដុកកៃថ្ងៃទី1រៀនឲ្យមានអារម្មណ៍ថាស្រួលឬក៏ពិបាកដែរ Bà bà chứ các bạn tôi không biết ជឿ là ក្បាល Kếtច្រើន អញ្ចឹង ទេ kếtច្រើនជាក្បាល អញ្ចឹងចង់រៀនឬក៏